បន្ទាប់មកខ្ញុំចាប់ផ្ដើមលាបជាមួយនឹង toner បើសិនជាខ្ញុំអត់លាបមួយ toner របស់ខ្ញុំទេខ្ញុំប្រើសម្លី peeling pad នឹងហើយខ្ញុំលាបឡេការពារកម្ដៅថ្ងៃយកហ្មងដោយសារសម្លីវាមិនវាជំនួសឲ្យ peeling gel បងប្អូនទាំងអស់គ្នាវាជំរុះកោសិកាផងវាចិញ្ចឹមស្បែកមុខផងវាផ្ដល់សំណើមស្បែកមុខផងហើយវាធ្វើឲ្យស្បែកមុខរបស់យើងប្រឆាំងនឹងភាពជ្រួញណាចាហើយវាជួយទប់ស្កាត់ការជាំទៀតនៅក្នុងសម្លីហ្នឹងអញ្ចឹងវាជួយសម្អាតតាំងពីក្បាលមុនទៀតអញ្ចឹងបើសិនជាប្រើជាមួយនឹងឈុត4ប្រព័ន្ធវាដូចជាការដែលយើងប្រើជាមួយនឹង toner ដែរហើយយើងមិនបាច់នឹកឃើញថាជំរុះកោសិកាជាមួយនឹង peeling gel ឯងបើគាត់អត់ទិញអញ្ចឹងយប់ឡើងគាត់លាងជាមួយនឹង deep cleanser foam cleanser ហើយគាត់ប្រើសម្លីនឹងជូតយកហ្មងចាហើយគាត់ចាប់ផ្ដើមលាបជាមួយនឹង skin care ដែលគាត់កំពុងតែមានហ្នឹងទៅហើយហ្មងអញ្ចឹងចចាាទី4ចាទី4អាទី4គាត់ជូតជាមួយនឹងសម្លីហ្នឹងហើយគាត់ចង់បិទយប់បិទម៉ាស់ពេលណាក៏បានដែរឲ្យតែជូតសម្លីហើយគាត់បិទម៉ាស់ peel អស់ម៉ាស់ហ្នឹងបានហើយអញ្ចឹងអាទិត្យគាត់បិទ peel អស់ម៉ាស់ហ្នឹងម្ដងតែសម្លីគាត់បានជូតវារាល់ថ្ងៃគ្រាន់តែថាយប់ខ្លះក្នុងអាទិត្យគាត់មានបិទ peel អស់ម៉ាស់ហ្នឹងអញ្ចឹងទី1លាង deep cleanser បន្ទាប់មកលាង foam cleanser បន្ទាប់មកជូតសម្លីហ្នឹងហើយចាំបិទ peel អស់ម៉ាស់អញ្ចឹងសម្លីផ្ដល់សំណើមពេលដែលយើងបិទ peel អស់ម៉ាស់នឹងចូលទៅគាត់បកមកវិញគឺស្បែកមុខរបស់គាត់អត់មានសភាពឈឺទេបើសិនជាយើងអត់មានសម្លីឬក៏អត់មាន toner គាត់បិទម៉ាស់នឹងយកហ្មងពេលគាត់បកមកបើម៉ាស់គាត់បិទរាងក្រាស់ទៀតគាត់បកមកគាត់មានអារម្មណ៍ថារាងឈឺស្បែកមុខគាត់តិចតិចចាតែកុំឲ្យគាត់បារម្ភចាអត់មានជ្រុះហូរមុខគាត់មកទេគ្រាន់តែយើងមានអារម្មណ៍ថាស្បែកមុខយើងស្ងួតយើងទាញម៉ាស់នឹងមកវារាងឈឺតិចតិចអញ្ចឹងណាចាចាហើយតាកបាតច់ងណាជាចមួាយនឹងការបកស្រាយរបស់ខ្ញុំមានលឿនហើយស្ដាប់តាន់អត់បងប្អូនទាំងអអស់ត់គ្លនឿានទេអូនលាក់ឯងនឹងនិយាយលឿនហ្នឹងលែងមានអ្នកនិយាយយឺតទេអូន តទៀតចាចាតាមតាមពិតចំណុចខ្លះក៏ខ្ញុំបានដឹងច្រើនដែរតែខ្ញុំចង់សួរទៅដើម្បីឲ្យបងប្អូននៅក្នុងសូមហ្នឹងក៏បានយល់ដឹងច្រើនពីការប្រើប្រាស់តាកតងមួយឈុត4ប្រព័ន្ធអញ្ចឹងណាតែចំណុចខ្លះក៏ជាបទពិសោធន៍ថ្មីថ្មីរបស់ខ្ញុំដែលខ្ញុំបានស្ដាប់ម្នាក់បានបកស្រាយអញ្ចឹងណាហើយមួយទៀតបានឲ្យតែចូលតើអត់តែចូលអត់អានសៀវភៅនោះសួរអីលែងបានអានសៀវភៅលោកហ្នឹងមានអីចាយើងសួរគ្នាអញ្ចឹងឯងអានសភើគ្រាន់តែយើងអានដើម្បីឲ្យបងប្អូនយើងគាត់ដឹងពីប្រវត្តិក្រុមហ៊ុនហើយដឹងពីស្វ័យដៃ CEO យើងដែលគាត់ចងក្រងឯងតាមពិតចំណុចសំខាន់គឺយើងបានប្រជុំគ្នាពិគ្រោះយោបល់គ្នានឹងឯងចាចាអត់អីទេចំណុចមួយណាក៏សំខាន់ដែរតកតជាមួយតូមីយើងបើមិនសំខាន់ទេក៏យើងអត់លើកយកមកចែកបែរក្នុងស្រុកដែរប៉ុន្តែគ្រាន់ថាពេលដែលយើងបានចែកចំណុចគ្នាពីផលិតផលខ្លះខ្លះទៅធ្វើឲ្យគាត់មានចំណេះចំណាញបានច្រើនទៅគាត់អាចនឹងណែនាំគេបានច្រើនមិនថាគេថាញឹមទេតែពេលតណែនាំគេខ្លួនឯងអត់ចេះអីបបៀកគាត់នឹងណែនាំគេមិនដបង5ចេះអញ្ចេះឲ្យទៅអញ្ចោះអញ្ចោះឲ្យទៅអញ្ចេះគេអស់ទំនុកចិត្តលើយើងបាត់ទៅហើយជាក់ស្ដែងខ្ញុំអាចនិយាយបានថាខ្ញុំចែកម្នាក់តូមីតែបទពិសោធន៍ខ្ញុំតាក់ទងជាមួយគ្រឿងសម្អាងរបស់តូមីខ្ញុំអត់សូវមានបទពិសោធន៍ហ្មងទេតែបើតាក់ទងជាមួយអាហារសុខភាពរៀងខ្លួនជាងគ្រឿងសម្អាងអានេះសម្រាប់ខ្ញុំឯណាតែមិនមែនថាអាហារសុខភាពខ្ញុំចេះច្រើនជាគេជាងអញអត់ទេតែបើសម្រាប់ខ្លួនខ្ញុំអាហារសុខភាពហើយនឹងគ្រឿងសម្អាងខ្ញុំចេះអាហារសុខភាពរៀងច្រើនជាងចឹងក៏ខ្ញុំត្រូវការសិក្សាច្រើនដែរដូចខ្ញុំចែកម្លែកបងប្អូននៅក្នុងក្រុមថ្ងៃមិញអញ្ចឹងខ្ញុំថានាមជា sponsor មិនមែនអ្គួយចេះគ្រប់ទាំងអស់ទេមានចំណុចណាក៏ចេះ
ចំណុចដែលចេះគឺបានរៀនហើយតែចំណុចដែលអត់ចេះគឺចំណុចនឹងអត់បានរៀនចាំកើតឡើងចេញមកដល់ការរៀនសូត្រទាំងអស់គ្នាមិនថា sponsor មិនថាដៃគូមិនថាអ្នកចូលមុនមិនថាអ្នកចូលក្រោយទេអ្នកចូលមុនតើអត់បានរៀនចាញ់អ្នកចូលក្រោយទៀតហើយអ្នកចូលមុនមកគេបានរៀនច្រើនពេលវេលាគេចូលមុនយើងគេចាប់ផ្ដើមចូលហើយគេរៀនរហូតតតាដល់ថ្ងៃនេះគឺគេចេះច្រើនជាងយើងឆ្ងាយតែអ្នកចូលមុនខ្លះក៏អត់បានរៀនដូច្នេះចាញ់យើងអ្នកចូលក្រោយទេចង់និយាយចឹងណាអញ្ចឹងអ្វីទាំងអស់គឺកើតឡើងពីការរៀនសិក្សាស្វែងយល់ពីគ្នាទៅវិញទៅមកចាណាសូមវាអរគុណចលិនបកស្រាយបានល្អមែនតើមួយទៀតចាខ្ញុំចង់ជម្រាបពីម៉ាស់កឡាបអា awaken absolute ម៉ាស់របស់យើងហ្នឹងណាជូនចាខេងស្ដាប់សម្រាប់អ្នកដែលគាត់មានផ្ទៃមុខស្ដើងក្តៅដូចខ្ញុំអឺគាត់អាចប្រើប្រាស់ជាមួយនឹងម៉ាស់កឡាបមួយទៀតចាម៉ាស់កឡាបហ្នឹងបគាឺនមកវាអីជួយដកជាតិកម្ដៅនៅលើស្បែកមុខណាបើយើងអឺបើផ្ទៃមុខរបស់យើងនឹងឆាប់ផ្ដើមឡើងកម្ដៅឬមួយក៏យើងមកពីខាងក្រៅដែលមានអាកាសធាតុក្ដៅណាដើម្បីឲ្យបឺតកម្ដៅចេញពីផ្ទៃមុខរបស់យើងបានយើងលាងមុខឲ្យស្អាតមកយើងបិទជាមួយនឹងម៉ាស់កាឡាបហ្នឹងរយៈពេល30នាទីមកចែអញ្ចឹងនៅពេលដែលយើងលាបសពដូចលេអញ្ចឹងម៉ាស់កាឡាបហ្នឹងក៏តែវានៅផុកផុកសើមសើមនៅលើមុខយើងហ្នឹងណាតបមក30នាទីក្រោយយើងយកដៃយើងលាងឲ្យស្អាតម្រាមដៃយើងចាប់ដាំញីម៉ាសាចូលហើយយើងលាងមុខនឹងលាងបដាលបហូរទឹកបដាលយកដៃលុញនៅលើមុខនឹងឲ្យជាតិម៉ាសនឹងកាន់តែចូលផ្ទៃមុខយើងបានល្អដល់ពេលហើយយើងម៉ាសាថ្នមនៅលើមុខយើងនឹងបានសពល្អហើយយើងលាងមុខចេញឲ្យអស់មកចែហើយចាំយើងបើពេលថ្ងៃយើងលាបវាលាបឡេការពារកម្ដៅថ្ងៃចូលធម្មតាតែបើសិនជាពេលល្ងាចឬក៏ពេលយប់យើងលាងស្អាតយើងលាប toner យើងលាប skin care យើងចូលមកហ្មងអញ្ចឹងវាបឺតជាតិកម្ដៅនឹងបានលឿនមែនតើណាចាចានឹងឯងបងខ្ញុំស្មាបងឯងនិយាយពីទឹកបាញ់មុខគ្រប់ការកឡាបនោះតាមអសូំនួរហ្នអឹត់ងទេចាដោយសារខ្ញុំជម្រាបអត្ថប្រយោជន៍ទឹកកឡាបនឹងជូនចាយហើយឯងអញ្ចឹងខ្ញុំនិយាយពីម៉ាស់កឡោឯងម៉ាស់ rose ចាបងនឹងអរគុណច្រើនតាមពន្ទូនឹងគឺគោលបំណងចង់សួរអឺចង់បានបទពិសោធន៍ជាមួយនឹងអ្នកដែលគាត់ប្រើឈុតមុខអូតូមីដំបូងអញ្ចឹងណាចង់ហាឲ្យប្រើដូចថាប្រើម៉ាស់ស្លឹកអីចឹងទៅដើម្បីមុនយើងចាប់តាមប្រើឈុតមុខចឹងដល់វាដូចថាកាត់បន្ថយបញ្ហាអញ្ចឹងអត់បញ្ហាដូចថាបើសិនជាគាត់ត្រូវតែមានប្រតិកម្មជាមួយនឹងផលិតផលរបស់យើងអញ្ចឹងអាហ្នឹងយើងអាចប្រើម៉ាស់ស្លឹកហ្នឹងទៅដើម្បីថាកាត់បន្ថយចឹងណាតាមពិតចង់ដឹងចំណុចហ្នឹងឯងបងចាខេងអឺខ្ញុំមានបបពិសោធន៍មួយគាត់ពេញចិត្តដោយសារមុខគាត់ជួមខ្លាំងហើយគាត់ប្រើអឺសារធាតុកាត់ណាអញ្ចឹងខ្ញុំឲ្យគាត់ប្រើតែពីរមុខទេប្រើតែហ្វូមជាមួយនឹងសេរ៉ូម Absolute Essence Sun ហ្នឹងអញ្ចឹងពេលគាត់ប្រើហើយគាត់ពេញចិត្តគាត់ប្រើតែពីរមុខហ្នឹងអត់មានថលរំខានអីកើតឡើងឯចាយបើ Deep Cleanser វាគាស់ណាអញ្ចឹងបានខ្ញុំឲ្យចាយឲ្យគាត់ប្រើតែពេលយប់សិនបើសិនជាយើងតាមដាន3ថ្ងៃទៅមួយអាទិត្យក៏មានបញ្ហាគាត់ប្រើតែយប់ហ្នឹងមកពេលបាននៃ deep cleanser ដោយសារតែ deep cleanser វាជាផេងលាងសម្អាតហើយវាទៅគាស់វាទៅសម្អាតបាសារធាតុពុលហ្នឹងរហូតដល់រន្ធញើសយើងជ្រៅមែនតើអញ្ចឹងហើយបានប្រើភាគច្រើនណាអ្នកខ្លះឡើងមុនអ្នកខ្លះឡើងក្រហមហើយចាប់ដើមរៀងមានអារម្មណ៍ថាអត់សូវពេញចិត្តទេដោយសារ deep ហ្នឹងវាចូលទៅលាងជម្រៅនៃរន្ធញើសរបស់យើងហ្នឹងឲ្យបានសពល្អ
ចឹងនៅពេលដែលគាត់ប្រើ dip គាត់នឹងឃើញផលរំខានហ្នឹងហើយចឹងបើសិនជាចាយខ្លាចឬមានផលរំខានឲ្យគាត់ប្រើ dip cleanser ហ្នឹងតែមួយពេលទៅហើយបើសិនជាមួយអាទិត្យក៏អត់មានអីអាហ្នឹងអត់បញ្ហាចាយគាត់ប្រើតែមួយពេលហ្នឹងទៅព្រោះហេតុផលតាំងពីព្រឹកវល់ល្ងាចគាត់អាចលាងសម្អាតសារធាតុប្រេងធូលីដីដែលនៅកប់នៅក្នុងរន្ធញើសហ្នឹងគាត់បានហើយពេលយប់យើងគេងយើងអត់សូវប្រឈមមួយនឹងកម្ដៅថ្ងៃហើយជាមួយនឹងការហុយដីហុយអីឯងចឹងវាគ្រាន់តែអាចមានធូលីនៅជាប់ខ្នើយអញ្ចឹងណាចឹងពេលព្រឹកយើងមិនបាច់លាងមួយឌីបទេចាំយើងលាងពេលល្ងាចយកមកនឹងឲ្យបងជាទូទៅខ្ញុំប្រើឲ្យគាត់ប្រើតែម្ដងតែបងដៃគូគាត់ប្រើតែម្ដងម្ដងចាចាអញ្ចឹងយើងក៏តាមដានតាមមកទឹកនឹងទៅបើគាត់មានបញ្ហាហើយគាត់បានដេលីម៉ាស់នឹងឆែមទៀតទៅអត់មានអីគឺវាជួយមុខគាត់បានហើយអញ្ចឹងគាត់ជាប់មួយផលិតផលយើងហើយចាតើអូនលាតកតងជាមួយនឹងការកោះកាយមុខនោះមិនមែនតកតងជាមួយនឹងpeeling care ទេតកតងជាមួយ deep វិញណា peeling gel វាសម្រាប់អ្នកដែលគាត់ប្រើមកទឹកម្ដងវាអត់អីចាហើយគាត់មានជាមួយនឹង toner ទៀតណាតែបើ deep វាពាក់ព័ន្ធមួយច្រើនជាងគេដោយសារតែ deep cleanser វាទៅជម្រុះអាហ៊ុនញើសយើងទូចទូចហ្នឹងចាអត់មានអីលាងសម្អាតទេអញ្ចឹង deep ហ្នឹងវាអ្នកចូលទៅគាត់ហើយបើនិយាយពីជម្រុះកោសិកាខាងក្រៅ peeling gel គឺអា peeling gel ហ្នឹងវានៅខាងក្រៅទេវាជំរុះកោសិកាស្បែកណាដែលអាយុ28ថ្ងៃវាត្រូវងាប់នឹងឲ្យវាងាប់មកកុំឲ្យវាអត់ជ្រុះអាថ្មីដុះមកវាឡើងជាំវាឡើងអាចរុយអញ្ចឹងអ្នកដែលមានបញ្ហាជាងគេគឺ deep cleanser ឯចាអូចឹងកោសិកាជើត្រឹម28ថ្ងៃវាត្រូវតែជម្រុះចោលចា28ថ្ងៃវាត្រូវតែដុះថ្មីមកឲ្យតែដោយសារ collagen របស់យើងផលិតនៅក្នុងខ្លួនវាចាប់ផ្ដើមយឺតនៅពេលដែលយើងមានវ័យអាយុ25ឆ្នាំឡើងទៅអញ្ចឹងបានទៀមទាឲ្យយើងនឹងជំរុះកោសិកាបើសិនជាកូនក្មេងត្រឹមអាយុ8 10ឆ្នាំអីការជំរុះកោសិកាគាត់វាអាចធ្វើតែមួយខែអាក៏ណាអត់អីដែរបើអា25ឆ្នាំឡើងទៅយើងយកចិត្តទុកដាក់មកទឹកយើងជំរុះមកពីរដងអញ្ចឹងណាចាយដោយសារស្បែកយើងអាចាស់នឹងវាអត់ចង់ជ្រុះមកឯងវាចាប់ផ្ដើមដកថ្មីយឺតយឺតមកវាកប់ជាប់គ្នាទៅអញ្ចឹងបានវាកកើតទៅជាអាចរុយគាត់ខ្មៅឬក៏ជាំនឹងឯងហើយស្បែកមុខវាមានសន្ធាក្រាស់ស្ដើងក្រាស់ស្ដើងអាដែបដប់ដូចផ្លូវអញ្ចឹងណាតែយើងមើលនឹងផ្នែកកាតេអត់ឃើញទេដល់ពេលយើងជម្រុះមួយនឹង peeling gel យើងមកយើងក៏បារម្ភថាវាធ្វើឲ្យស្បែកមុខយើងស្ដើងដោយសារតែ gel របស់យើងទន់ហើយវាជម្រុះតែអ្វីដែលត្រូវឈូសហអេាយ៉ាតាក់ទងជាមួយនឹងគេយកឈុត4ប្រព័ន្ធយកទៅម៉ាស្សាខ្ញុំតែតែមានខ្ញុំអត់សូវហ៊ានណែនាំគេរសាអញ្ចេះបើសិនជាគេយកទៅម៉ាស្សាគេអត់សូវបានយកដឹងគេយកទៅធ្វើដូចជាគ្រឿងម៉ាស្សាគេទូទៅចុះប៉ះអតិជនគេរើរើសស្បែកមុខទៅមិនធ្វើឲ្យអ្នកម៉ាស្សាគេនឹងគាត់ប្រហែកក្នុងការណែនាំណាតែបើប៉សិុនតជាអ្នកចាយទូទៅទេតែបើយកទៅម៉ាស្សាយកលុយគេថាម៉ាស្សាម្ដង $5ឬក៏$10តាមសេវាកម្មដែលគេយកហើយអាទិត្យក្រោយមកម៉ាស្សាទៀតអាទិត្យក្រោយមកម៉ាស្សាទៀតអញ្ចឹងណាបតិជនអាចនឹងរត់ចោលអ្នកម៉ាស្សាធ្វើរើអញ្ចឹងណាវាអាចអត់អីដែរដោយសារតែអតិជនហ្នឹងគាត់អត់បានប្រើអាហ្នឹងរាល់ថ្ងៃដូចយើងប្រើ deep cleanser រាល់ថ្ងៃទេចា៎អញ្ចឹងអ្នកដែលទៅម៉ាស្សា
តាមអ្វីដែលគាត់មានពេលហ្នឹងខ្ញុំមើលឃើញភាគច្រើនអត់សូវមានបញ្ហាវិញទេព្រោះអីគេពេញចិត្តការសម្អាតការលាងការបិទម៉ាស់ហ្នឹងគឺល្អចាធ្វើឲ្យគេរើមុខគេទេចឹងចាដោយសារការរើមុខគាត់ចេញពីកន្លែងម៉ាស្សាហ្នឹងទៅគាត់ទៅលាបបោះគាត់ហ្នឹងចាគាត់មានលាបបោះយើងណាចឹងភាគច្រើនអ្នកដែលម៉ាស្សាមុខគាត់អត់សូវមានបញ្ហាតែបញ្ហាតែអ្នកអដែលយើងបានណែនាំគាត់ដែលម៉ត់ចត់ហើយគាត់ផ្ដោតនៅលើស្បែកមុខហើយគាត់បានដឹងពីផលិតផលរបស់យើងមិនគាត់តស៊ូដូចយើងអញ្ចឹងគាត់តស៊ូដូចចៃម៉ារីដូចពួកយើងទាំងអស់គ្នាអញ្ចឹងណាចៃតែបើអ្នកដែលគាត់យកទៅម៉ាស្សាហ្នឹងត្រឹមតែម៉ាស្សាម្ដងមួយកាលមកទឹកអាហ្នឹងបើអ្នកទៅប្រចាំគេចូលចិត្តទៅរីឡាក់គេមានលុយមកទឹកគេទៅម្ដងតែអ្នកខ្លះគេតឲ្យអ្នកម៉ាស្សាមុខប្រើរបស់យើងហ្នឹងមួយខែម្ដងហ្នឹងចៃអញ្ចឹងវាអត់មានរំខានអីផលរំខានអីទេហើយមួយទៀតតទៅជាមួយនឹងអ្នកដែលគេមានបញ្ហាមុខជាំជាំផងមុនផងហើយបើយើងចង់ផ្ដោតលើឈុតដែលនៅប្រទេសខ្មែរយើងកុំពាក់ព័ន្ធជាមួយឈុតការ៉េតើគួរណែនាំឲ្យគេប្រើប្រភេទមួយណាដំបូងគេបំផុតណាជាំផងមុនផងជាំផងមុនផងអានឹងរៀងប្របាក់បន្តិចណាចាគឺឲ្យប្រើតែ toner ឯងដំបូងគេ toner អាចប្រើជា toner បោះអាយុរបស់គាត់ហើយនឹងលទ្ធភាពរបស់គាត់ទៀតយើងគិតទៀតហើយនៅពេលដែលយើងណែនាំគេបងបងប្អូនយើងត្រូវនិយាយឲ្យដូចប៉ែតសាស្បែកអញ្ចឹងខ្ញុំមានបទពិសោធន៍ជាមួយនឹងប៉ែតសាស្បែក4ប៉ែតពេលដែលខ្ញុំទៅព្យាបាលគឺគេមិនមែនឲ្យខ្ញុំតែលាបទេគេឲ្យខ្ញុំទាំងថ្នាំលេបទៀតមានថ្នាំលេបមានការសម្អាតហើយជាមួយនឹងការលាបអញ្ចឹងណាបងប្អូនអញ្ចឹងបើសិនជាយើងចង់ឲ្យគេលាងសម្អាតផ្ទៃមុខហើយចង់ព្យាបាលជាំសូមយើងកុំណែនាំតែគ្រឿងលាបយើងណែនាំឲ្យគេញ៉ាំមួយទៀតអញ្ចឹងដូចចលិនអញ្ចឹងគាត់បានផ្សារភ្ជាប់ជាមួយនឹងប្រូបាយអទិកហើយនឹងសារាយស្ពីរូលីណាអញ្ចឹងអ្នកដែលជាំវាមានបញ្ហាស្បែកមុខពីខាងក្រៅហើយក៏វាក៏កើតឡើងពីខាងក្នុងដូចគ្នាអញ្ចឹងខ្ញុំអ្នកដែលមានស្បែកមុខមុនខ្ញុំដឹងបញ្ហាខ្លួនឯងពីដំបូងខ្ញុំគ្រាន់តែលាងតែហ្វូមហើយនឹងឈុត4ប្រព័ន្ធហ្នឹងឯងបងប្អូនហើយខ្ញុំអត់ទាន់បានប្រើ skin care ឯងខ្ញុំប្រើតែលេការពារកម្ដៅថ្ងៃឯងតែខ្ញុំចាប់ផ្ដើមញ៉ាំមុនគេគឺខ្ញុំញ៉ាំវីតាមីន C ជាមួយនឹង probiotic ព្រោះខ្ញុំដឹងថាមកពីឈាមខ្ញុំក្ដៅព្រោះខ្ញុំមានចំហាយក្ដៅភីភីមករហូតណាអញ្ចឹងខ្ញុំត្រូវញ៉ាំពួកហ្នឹងឲ្យត្រជាក់ក្នុងសិនឲ្យវាជួយស្បែកខ្ញុំពីខាងក្នុងសិនពេលដែលខ្ញុំលាបខាងក្រៅមកវាជួយគ្នាបានហ្មងវាបំពេញឲ្យគ្នាបានអញ្ចឹងបើត្រឹមតែលាបគឺវាជួយបានតែខាងក្រៅគេនិយាយឯងថាតែ40%ឯង60%គឺចេញមកពីខាងក្នុងណាបងប្អូនអញ្ចឹងពេលដែលចែណែនាំអ្នកដែលមានស្បែកមុខមុនហើយនឹងជាំសូមចែអាចផ្សារភ្ជាប់ជាមួយនឹងស្រ័យស្ពីរូលីណាគាត់ក៏អាចបិទនៅលើផ្ទៃមុខបានគាត់ក៏ញ៉ាំឲ្យបានត្រជាក់ខាងក្នុងហើយស្រ័យវាជួយគ្រឿងស្បែកនឹងឲ្យស្បែកយើងល្អវាមានជាតិប្រូតេអ៊ីនដល់តែ70%អញ្ចឹងពេលដែលយើងលាបយើងលាងមួយហ្វូមហើយយើងបិទមកហើយយើងលាបជាមួយនឹង toner toner តែមួយមុខសិនបានឲ្យចែបើក៏អត់មានបញ្ហាទៀតគាត់អាចឡើងដល់សេរ៉ូមដូចជា essence ចាឬមួយក៏ចែឲ្យគាត់ប្រើឈុត hydra ហ្នឹងប្រើ toner របស់ hydra ហើយចែ time cream ទៅអ្នកដែលគាត់អត់ចូលចិត្តប្រើច្រើនមុខគាត់ចង់សាកចង់អីយើងប្រើហ្នឹងបានតែជាទូទៅខ្ញុំចង់ជំរាបបងប្អូនទាំងអស់គ្នាថាឈុត hydra ភាគច្រើនគឺជាបុរសទេដែលគាត់ប្រើដោយសារបុរស
គាត់អត់ផ្ដោតសំខាន់នៅលើស្រទាប់ឆ្អឹងនៃស្បែកដូចមនុស្សស្រីទេគាត់ត្រូវការតែទឹកផ្ដល់សំណើមស្បែកមុខហើយនឹងគ្រីមដែលជួយស្បែកមុខរបស់គាត់មើលទៅថ្លាតែស្រីស្រីយើងអត់អាចប្រើតែពីរមុខនឹងបានទេស្រីស្រីយើងគឺត្រូវការជីវជាតិនៅក្នុងស្បែកមុខដូចជា essence ដូចជា lotion របស់ The Fame ឬមួយក៏ lotion របស់ Absolute វាថ្លឹងជាតិទឹកនិងជាតិប្រេងនៅក្នុងស្រទាប់ស្បែករបស់យើងទី3ហើយវាត្រូវការការពារស្នាមជ្រួញស្នាមអុចខ្មៅដូចជា ampoule គឺវាចូលទៅជួយកន្លែងហ្នឹងបានទាំងអស់ហើយវាពន្យាភាពវ័យចាស់របស់យើងទៀតអញ្ចឹងស្រីស្រីប្រើធំតែ Hydra ឬអត់គ្រប់គ្រាន់ទេចាហើយនឹងចុងក្រោយគេ nutrition cream ហ្នឹងគឺវាចូលទៅក្តោបរួមឲ្យ toner ឲ្យ eye cream ឲ្យ essence ឲ្យ lotion ហ្នឹងវានៅក្នុងស្រទាប់ជ្រៅហើយទៅសកត់ nutrition cream ហ្នឹងក្តោបទៅមុខរបស់យើងកុំឲ្យពួកវាហើរចេញទៅណាអញ្ចឹងពេលដែលក្តោបទៅវាទៅប្រហាប់ណែនណាដូចយើងអញ្ច្រាមអីហើយអញ្ចឹងយើងសកត់វាឲ្យណែនណាអញ្ចឹងអា nutrition cream ហ្នឹងតួនាទីរបស់វាទៅសកត់ក្តោបទៅមុខរបស់យើងទាំងមូលហ្នឹងឲ្យណែនតែម្ដងអញ្ចឹងចាគាត់ប្រើ toner មុនគេចាហើយចាំគាត់ថែមអីអីតាមក្រោយទៀតនៅពេលដែលគាត់ចាប់ផ្ដើមស៊ាំជាមួយនឹង toner ក្នុងរយៈពេលមួយសប្ដាហ៍ទៅពីរសប្អូដាហ៍ចាំគាត់ពេញអូនអ្នកចង់កាត់តិចនៅក្នុងឈុតហៃតារាណាអានឹងសេរ៉ូមឬក៏ toner ជាប្រភេទសេរ toner ៉ូមចាជា toner ឯងសេរ៉ូមគឺមានតែនៅក្នុងឈុតដូចជា The Fame ឬជាមួយ Absolute នឹងនៅក្នុងឈុតដែលនៅក្នុងស្រុកខ្មែរចាអញ្ចឹងសរោមកំតនឲ្យគាត់ប្រើឲ្យគាត់ប្រើ toner សិនព្រោះ toner ពុកទៅវាមាន2យ៉ាងចា toner របស់ធហេតុអីបាទយើងចាំបាច់ត្រូវការ toner ទី1 toner គឺជាទឹកដែលសម្អាតផ្ទៃមុខយើងចុងក្រោយគេហើយជាការបើករន្ធញើសរបស់យើងដើម្បីឲ្យដាក់គ្រឿងបំប៉នចូលទៅក្នុងស្រទាប់ជ្រៅរន្ធញើសជ្រៅរបស់យើងចាអញ្ចឹងនៅពេលដែលយើងមាន toner ពេលយើងផ្ទៃមុខរបស់យើងលាងមួយហ្វូមហើយយើងចាប់ដាមស្ងួតគឺយើងច្របាច់ toner ហ្នឹងដាក់នៅលើមុខយើងមកមុខយើងចាប់ដាមត្រជាក់ហើយមានសំណើមហ្មងហើយវាសម្អាតផ្ទៃមុខយើងបានស្អាតល្អហ្មងអូអញ្ចឹងបានន័យថានៅក្នុងឈុតហៃតារាហ្នឹងមិនមែនជាសេរ៉ូមទេគឺជា toner អញ្ចឹងអ្នកខ្លះក៏ច្រឡំគាត់ថាតែសេរ៉ូម toner ទាំងអស់ចាអញ្ចឹងបាន toner សំខាន់ណាខ្ញុំហៅថាសេរ៉ូមហៃតារាទៅលាក់មកឥឡូវចនាបានឥឡូវខ្ញុំសូមចូលរួមមិនតិចដែរអត់លក្ខឲ្យ sponsor Dalin ចាហ្នឹងហើយដោយសារដបងឡើងចាចាដោយសារដបងឡើងខ្ញុំគិតថាមុខដូចថាបងប្អូនខ្ញុំដែលធ្វើអតូមីដបងអញ្ចឹងណាអូនគិតថាឈុតហៃតារាលក្ខណៈយើងចាប់ផ្ដើមប្រើដំបងវាអាចថាយើងអាចsale ក្នុងតម្លៃទៅវាអាចថាយើងអាចពេញបានអញ្ចឹងណាអូនយើងឲ្យទីមួយទៀតមកយើងអត់ទាន់ស្គាល់នៅក្នុងអីវ៉ាណាតូមីហើយតពេលហើយយើងឃើញថាបើសិនជាថ្ងៃក្រោយយើងបានឆ្លងកាត់អាឈុតបួនអាឈុតហៃតារានឹងហើយថ្ងៃក្រោយឡើងនឹងឈានដល់អាចំណុចលើដីអូនបានបកស្រាយមិញអញ្ចឹងណាហើយមួយទៀតដែលថាដៃគូរបស់ខ្ញុំគាត់នៅក្នុងនឹងដែរនឹងភ័យអង្ភៈចាអើយខ្ញុំចែកលុយទៅកាន់គាត់ក៏ឲ្យគាត់ប្រើឈុតហៃតារាដែរអូនដោយថាសរោនេះធូនឺហៃតារានឹងហើយឡើយចិញ្ចឹមបំពន់យប់នឹងហើយនឹងសាន់គ្រីមការពារកម្ដៅថ្ងៃហ្នឹងហើយគាត់ទើបតែបានប្រើជាមួយហ្វមលើមុខអូតូមីទេប៉ុន្តែឥឡូវខ្ញុំចង់ចែកម្ដីទៅកាន់គាត់ឲ្យគាត់ថែមឌីបមួយទៀតចឹងអូនមិនដែរអូន
ហើយបើសិនជាអស់មួយឈុតនឹងហើយគាត់នឹងអាចថាផ្លាស់ប្ដូរពីហៃតារាហ្នឹងទៅប្រើអាលើទៀតចឹងហ្នឹងណាអាហ្នឹងយើងបើថាយើងឲ្យថាមុខយើងស្គាល់ជាមួយហៃតារាហើយជាមួយឈុត4ប្រព័ន្ធយើងអានពីមុខនឹងហើយវាលក្ខណៈវាអត់សូវប្រតិកម្មអត់សូវធ្វើទុកទេចឹងហ៎អូនមិនដែរអូនហ្នឹងចាចាបានដូចគ្នាចាដោយសារតែហាយត្រាគេហៅសភាពស្រាលស្រាលហើចយាចអត់ាអត់សាំញ៉ាំអត់ច្រើនមុខអញ្ចឹងចអ្នាកដំបចូងាចដាំបអូូងនអ្នកចដំបាូងដំបូងគាត់ជ្រើសរើសយកហ្នឹងគឺត្រូវហើយចាព្រោះអីចាវាមានផលប៉ះពាល់ហើយគាត់បានដឹងបានសាកអញ្ចឹងទៅពេលដែលគាត់ចង់ទៅប្រើឈុតណាបោះអូតូមីទៀតក៏វាអត់សូវមានបញ្ហាដែរព្រោះអីគាត់បានប្រើប្រាស់របស់សុទ្ធហើយហើយចាអញ្ចឹងចែកុំសូវមានការបារម្ភថាចាបើសិនជាគាត់ទៅប្រើនោះបានអត់អត់អីទេព្រោះអីសប្ងៃនេះមុខខ្ញុំប្រើឈុតច្រើនណាចាឈុតឆ្លាស់គ្នាមិនថាដឺម៉ារីសិកាមិនថាឈុតមុនអាក់នេអេកស្ពឺតឈុតអាប់សូលូតដឺហ្វេមខ្ញុំឈប់ប្រើដោយសារដឺហ្វេមវាមានកម្រិតទាបហើយអាយុខ្ញុំចាប់ដើមលើសហើយពួកដឺហ្វេមគឺអាយុចាប់ពី18ឆ្នាំឡើងទៅដល់អាយុ35ចាប់ពីអាយុ35ឡើងទៅគឺយើងប្រើអាប់សូលូតអញ្ចឹងពីមុនខ្ញុំប្រើឆ្លាស់គ្នានៅពេលដែលទៅមុខខ្ញុំវាចាប់ដើមព្យាបាលវាលែងរលាកវាលែងក្តៅខ្ញុំដូរទៅប្រើឈុតឬមួយខ្ញុំប្រើឆ្លាស់គ្នាគឺវាដែរមានបញ្ហាចាអញ្ចឹងចែកចកាុំចបាារម្ភថាពេលដែលប្រើប្រាស់ឈុតហាយត្រាទៅទៅប្រើផ្សេងទៀតមិនដែរអត់អីចាឲ្យចតែាគាត់បានហ្នឹប្ងរាហរើបយស់សុទ្ធហើយចាហើយចែកមួយទៀតអូនគាត់ក៏នៅក្នុងហ្នឹងដែរបងប្រហែលប្រហែលជា2ថ្ងៃមុនដល់3ថ្ងៃមុននេះគាត់រៀងចុះប្រើជុតហៃតារាចូល20ថ្ងៃអូនហើយហ្វមម៉ូតូមីយើងប្រើតែហ្វមមួយសិនអញ្ចឹងណាអូនចាហើយគាត់រៀងកទួលរៀងរបស់ចុចចុចខ្ញុំថាបងឯងសាប្រើជាមួយទឹកអនាម័យយើងហ្នឹងណាអើយចាចាតទៅពេលគាត់ប្រើបានតយប់ឡើងម្ដងប្រហែលជាកន្លះម៉ោងមួយម៉ោងគាត់លាងមុខចេញហើយគាត់លាបអីវ៉ាន់ពេលយប់ហ្នឹងហើយគាត់ថាស្អែកឡើងអនខ្ញុំថាហ្នឹងឯងបងឯងប្រើសាកល្បងអាហ្នឹងជាបទពិសោធន៍របស់យើងអញ្ចឹងណាបងចាតទៅពេលហើយគាត់ធម្មតាវិញហើយគាត់ចង់បានអីវ៉ាន់ផ្សេងផ្សេងខ្ញុំថាលើបងសាកប្រើឈុតហៃតារាហ្នឹងឲ្យអស់មួយឈុតហ្នឹងសិនទៅអញ្ចឹងចាំបងផ្លាស់ពីហៃតារាហ្នឹងយើងប្រើអីវ៉ាន់អីផ្សេងទៀតនៅឲ្យតែគាត់ចង់បានអញ្ចឹងណាប្រហែលជាគាត់ចង់បានអាប់សូលូតហើយអាប់សូលូតក្នុងនាមយកចំណុចណាចោះចោះដែរអញ្ចឹងណាអូនចយកាចោះពួចកង់អីចាដោយសារចាយើងប្រើក្នុងដំណាក់កាលមួយគេហៅថាប្ចរើាស្ទាបស្ទង់ប្រើចតាាមលទ្ធភាពហើយប្រើហ្នឹងគឺប្រើស្ទាបស្ទង់មែនតើទាំងចយើាងទាំងគេយើងយកអារម្មណ៍មួយហ្នឹងចាហើយមួយទៀតវ័យរបស់គាត់វ័យ6ឯហ្នឹងវ័យ6ឯអាចអត់អាចគាត់ផ្លាស់ពីហៃតារាទៅប្រើអាចឈុត6ប្រព័ន្ធហ្នឹងបានហើយប៉ុន្តែយើងចោះចោះទៅបើសិនជាយើងអាចថាមានលទ្ធភាពយើងយកទាំងអស់ក៏បានដែរព្រោះអីវាមានអាលៀបក្រុមភ្នែកមានអីគ្រប់មុខចឹងណាអូនចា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 ហើយបើចំពោះខ្ញុំផ្ទាល់បទពិសោធន៍ដែលខ្ញុំបានប្រើប្រាស់រហូតមកដល់សប្តាហ៍ថ្ងៃនេះចូលវា6 7ខែហើយចាអាម៉ាស់ភក់ហ្នឹងអាពណ៌រៀងបាញ់ឌុកហ្នឹងបងបានសាកល្បងអស់មកកំប៉ុងហើយហើយដូចជាម៉ាស់អាអស្លឹកហ្នឹងូចាហ៊ាចនាចាដូចអាម៉ាស់ស្លឹកហ្នឹងបងបានប្រើអស់មកប្រអប់ហើយអាហ្នឹងចាប់ផ្ដើមប្រើដំបូងដែលមុខយើងកោះកាយអូនណាចាមុខយើងកោះកាយយើងមានម៉ាស់ហ្នឹងសគូអែប10ថ្ងៃជាប់ចាហើយលក្ខណៈថាសំឡេងជូតមុខហ្នឹងខ្ញុំប្រើអស់មកកំប៉ុងដែរហើយខ្ញុំបានស្ដាប់អូនពីខាងដើមមកខ្ញុំក៏បានយល់ខ្ញុំក៏បានប្រើទៅខ្ញុំប្រើដែរពេលណាដែលខ្ញុំប្រើសំឡេងហ្នឹងជូតមុខគឺអត់ប្រើអាទី3ទេអូនខ្ញុំប្រើទី3ណា
ហើយអាទីអូ3ជារចៀាងរាល់ចថ្ងាៃខ្ញុំធ្វើជូនឯង10ថ្ងៃផងចា10ថ្ងៃខ្ញុំធ្វើម្ដងមួយអាទិត្យខ្ញុំធ្វើម្ដងហើយបើសិនជាម៉ាស់អត់អាចបិទរាល់ថ្ងៃទេប៉ុន្តែបើមានលទ្ធភាពបិទរាល់ថ្ងៃកាន់តែអែមចាម៉ាស់ណាចាហើយបើឌីបហើយនឹងហ្វមខ្ញុំប្រើជារៀងរាល់ថ្ងៃហើយអាម៉ាស់ភក់ហ្នឹងអាម៉ាស់ភក់ហ្នឹងកាលខ្ញុំនៅប្រើឥឡូវខ្ញុំអស់ខ្ញុំមិនទាន់ទិញទេប៉ុន្តែក៏ប្រួចចង់បានអាផ្កាកុលាបដែលអូននិយាយមិញអញ្ចឹងណាចាលក្ខណៈពេលព្រលឹចមហ្នឹាងខ្ញុំសហចាហៀងបើប្រើណាស់ទឹកឃ្មុំចាហៀងទឹកឃ្មុំហ្នឹងហើយចទឹកាឃ្មុំខ្ញុំចាយកទឹកឃ្មុំវិញចាអូនអាហ្នឹងបើយើងដាក់ទូទឹកកកទឹកធម្មតាបានទេអូនមានអីណអូកុំដាក់ចាកុំដាក់អាហ្នឹងដាក់នៅក្រៅវិញโอចាเคโอเคលើហ្នកឹងលែហងើតែยម៉ាស់សន្លឹកគេគ្រប់ម៉ាស់សន្លឹកទាំងអស់យើងដាក់ចូលទូទឹកកកដែលសារវាមានជាតិសេរ៉ូម៉ាចាចាអូនឯងដឹងមិនទេបងបងទៅហាត់ប្រាណហាត់ប្រាណព្រលឹមឡើងអញ្ចឹងបងមកវិញបងវិញបងលាងហ្វមឲ្យស្អាតទៅហើយបងប្រើអាហ្នឹងប្រើអាហ្នឹងហើយយើងចូលច្រកានបាយប្រហែលជា5 10នាទី20នាទីលាងមុខតបតបដូចអូននិយាយអញ្ចឹងម៉ាស់ហ្នឹងណាហ្ឡូទីចដាាច់ចុះចាយបន្តទៀតចាយអូនពុំស្ដាប់បងប្អូនចាក៏ចពុាំស្ដាប់ទៅពេលហើយអញ្ចឹងតបតបតបស្អាតចេះទៅបានយើងចាប់ផ្ដើមលាបជាមួយToner Hydra ហ្នឹងហើយនឹងសាន់គ្រីមការពារកម្ដៅថ្ងៃ15ទៅហើយយើងងាយស្រួលហើយហើយមួយទៀតមានអារម្មណ៍មិនដែរចាយនិយាយរួមមកថាទៅពេលអញ្ចឹងនៅចក្រានបាយក៏មានប្រាប់ប្រាធ្វើខ្លួនមានទាំងអស់អនឡាញមើលមើលចង់ដនិូចយាថយាយថើងាចង់ជំរាបសលួរអចាយថាពេលចាយនៅចក្រានអញ្ចឹងអ่ะធ្លាប់ប្រដងអត់ដែរបិទម៉ាស់សោះចដាល់ពេចលាឥឡូវបិទម៉ាស់ហើយចាលាបឡេការពារកម្ដៅថ្ងៃទៀតមានអារម្មណ៍ថានៅមួយចក្រានក្តៅមុខអត់និយាយរួមមកថាមានភាពកក់ក្តៅអូនមានភាពកក់ក្តៅថាទំនុកចិត្តដូចថាសូម្បីតែខ្លាញ់ខ្ទាតអីក៏យើងអត់បារម្ភទៀតពេលខ្លះខ្ទួសមកតិចតិចដែរយើងនៅចក្រានមិនដឹងចឹងឯងអូនចចាាខ្ទចាតាម៉ាហ្ស់នឹខ្ទងាហតើយហ្នឹចងង់ម៉ាស់សួរអារម្មណ៍ចចឹងាចាចាម៉ាស់យើងគ្របពីលើបាត់ហើយហ្នឹងជួនអីអាម៉ាស់យើងអាភីលអម៉ាស់ហ្នឹងបើហ្នឹងខ្ញុំធ្វើជួនអីអាចថាព្រលឹមឡើងខ្ញុំទៅនេម៉ោង9ម៉ោង10ខ្ញុំធ្វើយរុំឲ្យតែមានពេលខ្ញុំធ្វើពេលហ្នឹងចាហើយមួយទៀតអ្វីដែលយើងបានប្រើកន្លងមកហើយពីមួយមុខទៅមួយមុខពីមួយមុខទៅមួយមុខហើយដូចថាកាន់តែមានទំនុកចិត្តកាន់តែខ្ពស់ចាចង់ផ្លាស់ពីអារងថ្ងៃហ្នឹងទៅប្រើអាផ្សេងផ្សេងទៀតឲ្យថាយើងអត់ភ័យព្រួយអត់ឲ្យថាយើងគេងទៅដោយលក់អត់មានកថាងពេចប្រើអានេះទៅខ្លាចប៉ះចេះខូចចុះអត់ទេឲ្យថាយើងបានសាកល្បងប្រើជាយូរដែរហើយហើយយើងចង់ផ្លាស់ពីមុខទៅមុខឲ្យថាយើងមានទំនុកចិត្តនៅក្នុងហ្នឹងណាសូម្បីតែម៉ាស់ស្លឹកម៉ាស់ភុកអីគឺខ្ញុំប្រើពេញអស់លីងលើមុខខ្ញុំអស់ហើយហ្នឹងអញ្ចឹងវាស្គល្ាអល់មហែនើយតប៉ុែន្នតចែាចាប៉ុន្តែដំបូងខ្ញុំចាប់ផ្ដើមប្រើឈុត4ប្រព័ន្ធគឺហ្វមហើយឌីបហើយអាទី3អត់ទាន់ប្រើទេទី3អាទី3ក្នុងមួយអាទិត្យយើងយកមួយថ្ងៃឬក៏2ថ្ងៃសិនអញ្ចឹងណាអូនចាប៉ុន្តែមុខខ្ញុំក៏នៅតែប្រែប្រួលដែរអូនប្រែប្រួលដល់ថ្នាក់ឯថាប្រហែលជា3ថ្ងៃឡើងមុខខ្ញុំឡើងក្រហមដូចចង់ហើមកទឹះកទឹះហើយស្ពល់ភ្នែកស្ពល់មុខចាប៉ុន្តែបានម៉ាស់ស្លឹកហ្នឹងប្រគោប្រហែលថ្ងៃល្ងាចឡើងបិទល្ងាចឡើងបិទបានចាប់ផ្ដើមលាប skin care ប្រយប់ដេកហ្នឹងណាចាជារៀងរាល់ថ្ងៃប្រហែលជា10ថ្ងៃទៅជាកន្លះខែអាកទួលកទឹះក្រហមហ្នឹងរៀងអន់ហើយអន់ប៉ុន្តែក្នុងនាមអន់ហ្នឹងបិទសាច់មុខយើងក៏ភ្លឺចាំងហ្មងអូនភ្លឺរលោងចាំងណាទោះជាវារៀងហើមបន្តិចក៏ដោយទោះជាវាឡើងល្មាស់បន្តិចក៏ដោយទោះវាឡើងខ្មិលបន្តិចក៏ដោយប៉ុន្តែស្បែកមុខយើងសបញ្ជាក់ថាគឺវារលោងវារៀងផុសមកពីក្នុងហ្មងអូនហើយថែមទាំងយើងហូបអាហារសុខភាពពីខាងក្នុងបន្ថែមទៀតអញ្ចឹងណាអូនចាចាចាបន្ទាប់ពីហ្នឹងមកប្រហែលជាកន្លះខែអូន
កន្លះខែនេះខ្ញុំក៏តាក់ទងទៅម៉ារីដែរអាចដឹងពី sponsor ដៃគូយើងជាមួយគ្នារាល់ថ្ងៃហើយហ្នឹងណាមិនអស់ចិត្តទៀតសួរទៅសួរមកសួរទៅសួរមកហើយព្យាយាមបន្តរហូតមកដល់សប្តាហ៍ថ្ងៃហ្នឹងប៉ុន្តែប្រហែលជាបានមួយខែពីរខែក៏ដោយណាក៏ខ្ញុំនៅលាបអាសាន់គ្រីម $15ហ្នឹងគឺនៅតែស្ពល់ភ្នែកខ្ញុំក៏នៅតែហើមមុខខ្ញុំក៏នៅតែកំហាយភ្នែកខ្ញុំយូរដែរដោយសារអីខ្ញុំគិតថាប្រហែលជាមុខខ្ញុំវាខ្សោយជាងមុខគេផ្សេងផ្សេងណាអូនអ្នកខ្លះគេរៀងប្រហើប្រហើកំហាយកំហាយដូចយើងត្រូវផ្សែងភ្លើងអាចថាមួយអាទិត្យឬមួយ10ថ្ងៃបើខ្ញុំជាប្រចាំខែអូនណាប្រចាំខែមានថ្ងៃមួយបានប្រហែលជា3ខែណាខ្ញុំប្រើ skin care ឲ្យអស់ហើយកូនថាជែកម៉ែមិនភ្នែកម៉ែឯងហើមអញ្ចឹងម៉ែឯងស្ពល់ហ្មងណាអឺបើសិនជាស្ពល់មកពីលេការពីកំដៅថ្ងៃ15$ឯងកូនតរពេលមានថ្ងៃមួយខ្ញុំចង់តម្លាក់អានឹងចោលសិនណាខ្ញុំទៅទិញអា11ដុល្លារ11ដុល្លារខ្ញុំយកមកលាបលាបទៅអត់អីទេអត់អីប៉ុន្តែអាការលាបអាសាន់គ្រីម15ហ្នឹងគឺលាបវាស្រួលជាងហើយដោយសារអីគឺលាបទៅវាអត់តឹងដៃគឺវាធ្វើឲ្យយើងអាចប៉ះទៅវាស្រួលវាលក្ខណៈវាចូលបើអា11ហ្នឹងវាលក្ខណៈទៅលើយើងតបឲ្យយើងប្រើនឹងសម្លេចនឹងអេប៉ុងណាអូនដោយអូនលាក់ធ្លាប់មានភាសាពីមុនមុនអញ្ចឹងណាចទៅាឲ្យចយើាងយកចាវាសាច់ទៅឲ្លយេយើវងាយខ្កាលចាសាទច់ៅលយើេងយកតបតបចាចវាាតัวចាយប្រើជំនួយតបតបតបទាំងទៅពេលហើយចឹងក៏ខ្ញុំគិតថាប្រហែលជាហៅមកពីអាហ្នឹងទៅលពេលក្រោយក្រោយឡើងក៏មានបងប្អូនយើងមានអ្នកប្រាក៏ថាហៅមកហៅអីខ្ញុំក៏យកប័ណ្ណពិសោធន៍ខ្លួនខ្ញុំទៅប្រាប់បងប្អូនយើងបន្តទៅទៀតចឹងណាចាប៉ុន្តែឥឡូវវាស្រួលធម្មតាលេងស្ពលលេងហៅលេងទាំងអស់ហើយអាប្រហើអាកំហៃហ្នឹងដែលអូមានប្រសាសន៍មកអញ្ចឹងមិនដឹងជាបាត់ពីលណាមកទេអត់ដឹងថាបាត់ពីថ្ងៃណាខែណាមកអត់ចាំខ្លួនឯងទេប៉ុន្តែបើដៃគូខ្ញុំបងភាក់អងភាក់នៅក្នុងស្រូបយ៉ាងណៃនេះគឺគាត់អត់មានសូវមានកាហាយធ្វើទុកខ្លាំងដូចខ្ញុំទេខ្ញុំកាហាយខ្លាំងប្រចាំខែហ្មងចំពោះគាត់ទើបតែរៀងចេញថាទទួលអទឹះអីពីថ្ងៃមុនហ្នឹងខ្ញុំឲ្យប្រើជាមួយទឹកអនាម័យទៅគាត់ថារៀងបាត់ទៅវិញអញ្ចឹងណាអូនចាចចាឹងអ្វចីាដែលយើងចាសុំចាសួរកន្លែងដែលចាថា3ខែចារៀងកាហាយភ្នែកហ្នឹងតើការលាប essence sun របស់ចាហ្នឹងកៀកភ្នែកអត់ចានិយាយរួមគេដំបងដំបងឡើយខ្ញុំអត់ដឹងទេខ្ញុំមិនរៀបតាំងចាយើងធ្លាប់លៀបបានគេសេងសេងមិនរៀបតាំងបកភ្នែកមែនទេអូនចាអូនអឹូងខេចាចាតទៅពេលហើយសួរម៉ារីថាចាចាអញកុំលៀបបកភ្នែកកុំលៀបក្រុមភ្នែកណាថាអូចាលៀបលើបកភ្នែកទៀតអូនអើយអញ្ចឹងតទៅពេលហើយអញ្ចឹងបានដឹងពីគាត់មកហើយក៏យើងកាត់បន្ថយលែងលៀបឲ្យបកភ្នែកទៅប៉ុន្តែពេលជូនអីអាក្រុមភ្នែកហ្នឹងយើងចេះតែវាសដៃចេះច្រឡំអូនជាច្រឡំក្រុមភ្នែកយើងមកអាចុងភ្នែកអញ្ចឹងណាជាច្រឡំទៅពេលវានៅតែប្រហើអូនណាប្រហើទៅពេលថ្ងៃក្រោយយើងលេងលៀបអាក្រុមហ្នឹងហើយក៏នៅតែប្រហើដែរខ្ញុំនៅតែប្រហើផ្សាភ្នែកដល់ថ្នាក់ភ្នែកយើងមើលទៅគេឲ្យធ្វើម្ហូបធ្វើម្ហានៅផ្ទះរងថ្ងៃក៏យើងផ្សាភ្នែកដូចយើងត្រូវនឹងផ្សែងអញ្ចឹងណាអូនដូចផ្សែងយើងចូលភ្នែករងថ្ងៃអញ្ចឹងហ្មងធ្វើឲ្យអារម្មណ៍យើងវាអត់សប្បាយចិត្តដែរតែប៉ុន្តែនៅតែព្យាយាមនៅក្នុងហ្នឹងណាអូនដោយសារអីដោយសារយើងប្រើទៅវាមានសំណើមនៅអ្វីដែលយើងចង់បានហើយវាមានពន្លឺវាចាំងឲ្យយើងស្រឡាញ់ពេញចិត្តអញ្ចឹងណាអូនណាម្លោះហើយមនុស្សយើងឲ្យតែស្អតាតស៊ូចអាាចតែចព្យាាបាលចានឹងនៅតស៊ូទៅមុខទៀតដែរហ្នឹងអូនទោះចរហាូតបានទូរហូតដល់លែងដល់ដឹសងពថាបាត់កាហាយតាំងពីពេលណាបងប្អូនទាំងអស់គ្នាចាឥឡូវទៀឥតឡូវឥសឡូុវំសួបើរសិមនួយជមកាជាហៀងអើយជាហឥឡៀូងវអីនសិុយំាយខដាងកឆមកេជាហនិៀយងាយជាហៀងអញរ៉េបចតែាមិនអចរាប់គអុាណម៉មៅកមមែែននអត់មានជាហเៀพងิ่ไงงสัญญเราียอบะไรจ่อสักจเันีบ่ยแน่ไอ้ไปยบนั่งไง
vậy Ý, sắp mau đau mới chốt chân khóa mắt mua cơ ơi. thôi bà dê dê ăn ba Chị mày thấy hả nè, nhưng ở nhầm cắt đây. môi nhầm cắt môi sân Xong tô, xong tô. mau đi mau đại dương miên chẩm ngó dương xua dương ớt bọ trai bà dương phụ ấy dương ớt miên pen chụp của môi sponsor từ lẹ tê à chị hiện ấy Hay prai là bà dân dương xong xua chê mà đó bọn ông lá ba chân là hai xong nhà là đâu xong có chê dương là đó chê chê đúng rồi lỡ thằng lão lỡ lỡ xong cắt sang thì mình cái chụp phải lỡ xa lỡ xong mà xia sai thôi mà đa tê ta ban thì dễ dàng chụp một trong vậy. trong chạy mấy bọn ông dân chẳng ấy nè tao bây giờ lỡ nâng xong xong cho mình chụp ai ở đây thứ hai ngày nâng bà vô cam thi ăn sập phơi ông lẹ xong giờ chơi về À, về do về càng hướng xong hướng cha bà mà trong một ngày vài ăn phát sập bên phơi nhảy ấy sâu mẹ mình đẹp mà cào cha ấy. cha thôi lỡ chô rùa mà cha chô rùa mình nẹ mà đang tao con bye bye À lấy em xong cho luôn tay xong chơi chặt xong mệt xua trai cha chuẩn bị xua bom bôn từng ngò kia ngày đi mau te linder mà đong mà phát cà phê mà hộp cà phê hay trong che mấy năm ôn hai chồng trái trong tầm năm ôn hai lẽ bà ấy ôn lẽ à nhâm nhâm miên chồng ngò lên che ôn lẽ tôi cha tha lời cha bị chia chun mai dương là lời con khôi mục trao na chồn đồ mục chòm hành chân dương biên à chốt chóm với mình đâu bữa tê cổ rè chân về thở ca tình du tình ấy bộ man mau chân á ta không website mai dương đã biên phần là tập hợp na được tha đại chủng nô hơn ở nơi bữa tê cổ rè ba này vẫn thở đừng chóm một có ổn trai miên đó ở thôi sông sông rơ muôi sân ở đời xa cứ hai đà nó kê hai bên này giống tìm muôi đời xa vi xẻ tìm pi vi đầm lại chẳng á trai ta chỉ tu tới bà sân chỉ quạt miên trai mơ giật than là phiệp quạt vinh bà sân chia à dụ quạt thẩm sam phém rồi có sai sập ấy quạt miên là tập hiếp trai áo quạt phở absolute có bán ta bà sân chỉ có miên là tập hiếp tế nhôm sông do chùm rỡ tai lọ chiên kê nơi không website sọc mai cứ thôn nơ đựng phèm chài cùng to nào ai prao bộ bầm pon ấy tầng ó chẳng pi tập bốn sầm mẹp nhẹ chóng được nhôm chùm miệp chà hiên hay nằng bon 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 môn chấn chà chà cứ tìm muối sông chở hở do phôm liên mục môn kê cùng to nào ai prao điệp đời xa tại dương bà rõm nơi không ca tranh pho đồng khan chà chẳng phôm liên mốc lê ca pia cầm đảo thứ ngay absolute absolute essence sun nó cứ chia chùm rỡ đã lỡ chiên là đọc môi đà lá bong bong đại xa tại vì miên chiếc sổ rộm nâng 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 hai việt trời nâng sầm mẹp nẹ đại quạt miên tây mục phê cả đói chi bị xe nẹ đại miên tây mục sngụt cứ vi sủa liệp đôi chả hiên quạt miên bà xa hình chân vi miên chiếc sầm nám vi hiểu chân vi sủa chá ly nâng lơ tây mục thnom thnom cầu vi chạp rô chô sạch tây mục bao dương này ta bờ lê ca phê cầm đảo ngay đọng môi đần lá sự than là phiệp lê vía sạch lê vi chả chân tầm mòn tàu vía chai pê rô cho tây mục bao dướng hay 300 tây mục nẹ đỏ đai chùm rủ cao sẽ ca tiết á à sẽ bay mục nó bị khèn chân tầm mòn tàu lê nó vi rô cho mục ó vì a chai pê bị đọc nhật tí tao đọc hèn nhật tí chân màn kê tầm mòn tàu dương chanh khéo liệp lê ca phê cầm đảo ngay hai cả là mau màn dương a chanh khéo bán á bông ổn chấm chai do phôm liên mốt lê ca pia cầm đảo thứ ngay hay sạch cua cho mùi nâng tận ăn à máy hay nâng mùi tiết cứ thôn nở sẹp có pra pra krup pê bay pê lá trái pê prắc pê thứ ngay pê dục nâng chia chùm rỡ ca nông ca nai nó môn đồ bộn kê hai bữa quát a tiết hai vi lọ thoảng tham mắc lật bao dưỡng về riêng chấm chai ai chai mùi nâng mắc lật tại căn quạt bàn tiệt ở quạt prao bị bay lật bị ngày cho nghiền chẳng á chài chài toàn để chài
តាន់តាអូនអូមាននមានកាត់មានកាត់ទុកអ្ហ៎តាន់តាអូនតាន់ថតទាំងសំឡេងទុកទៀតអអូអូខឺេពិសេសហាលីដឺចាចាអីគេមិនមានគេហៅអីគេហៅតូនណាតូនណាដឹកហ្វាតមូនណឺដឹកហ្វេមចាតូនណឺដឹកអាហ្វហ្នឹេងមសដមោយរសាាប់រសមំុខអាហ្នឹងសម្រាប់មុខគាត់ជាប់ខ្លាំងខ្លាំងហ្មងអូននិយាយទៅមិនថាមុខជាប់មិនថាមុខអ្នកធម្មតាឯងដឹកហ្វេមគឺជាជម្រើសដ៏ល្អបំផុតនៅក្នុង website ស្រុកខ្មែរយើងចាចាអាហ្នឹងដោយសារបច្ចឥេឡូវកវិទ្យាដឹកហ្វេមបច្ចេកវិទ្យាគេមាន4ណាមានបន្សុទ្ធកម្រិតខ្ពស់មានបច្ចេកវិទ្យាផ្អាប់មានបច្ចេកវិទ្យាពហុកន្សោមរាវនិយាយរួមទៅវាចាញ់អាប់សលូតតាពីរមុខគេចាញ់អារឿងទប់ស្កាត់ភាពវ័យចាស់ពីអាយុក្មេងជាងវ័យ5ឆ្នាំទៅ10ឆ្នាំអញ្ចឹង The Fame ចាញ់អាប់សលូតត្រង់កន្លែងណាអា anti aging ហ្នឹងណាចាគេហៅទប់ស្កាត់ភាពវ័យចាស់អញ្ចឹងជ្រើសរើសយក The Fame មកចាអត់ខុសទេសអម្រូាប់អ្នចកឹមងុខជាប់អាដូវេមហ្នឹងប្រើតែមុខហ្នឹងឯដូវេមហ្នឹងអត់មានឈុតអីមានតែដូវេមមុខឯ The អា Fame ហ្នឹងវាមាន5មុខប៉ុន្តែខ្5ញុំឲ្យចាយឲ្យគាត់ដាក់ហ្នឹងណាយកតែ toner មួយសិនបាននៅចាចាំដល់តែពេលគាត់ប្រើ toner ហ្នឹងអូខេច្រឡោះពីនិយាយទៅយើងច្រឡោះពីការណែនាំរបស់យើងទៅមួយខែបើគាត់អូខេនៅក្នុងការប្រើចាំចាយថែមសេរ៉ូម Essence The Fame ចូលទៅក្នុងហ្នឹងសេរ៉ូម Essence The Fame តម្លៃវា$30សុំតោតម្លៃវា $29ហើយយើងមានចំណុះ50មីលីលីត្រអញ្ចឹងយើងដាក់ជីវជាតិចូលទៅក្នុងផ្ទៃមុខរបស់គាត់ដើម្បីឲ្យផ្ទៃមុខរបស់គាត់មានសំណើមហើយមានជីវជាតិដូចយើងដាក់ជីនៅក្នុងដីរបស់យើងអញ្ចឹងចាអញ្ចឹងចាជ្រើសរើសយកឈុតដឺហ្វេមហ្នឹងទៅសម្រាប់អ្នកជួមមកក្នុងករណនីៅបថាាស្រុកខ្មែរយើងវាអត់ទាន់មានដឺម៉ារីសិកាមកដល់ចាដើម្បីរចិទ្ធាិកអាូខនែងឈុតដើម្បីជួសជុលតែខែងឈុតស្នូលហើយដើម្បីសម្រាប់ជាប់មកលាក់ធ្វើក្នុងវេបសាយជួមឈុតស្នូចាតែស្នូគេហៅថានៅពេលដែលចែទៅដល់ដាក់អាស្នូនឹងធ្លៀមវាហៅគេហៅកម្រិតធ្ងន់ដូចអាប់សលូតអញ្ចឹងអាប់សលូតណានៅពេលដែលបងប្អូនគាត់អត់ទាន់បានប្រើប្រាស់ដល់ពេលដែលដាក់អេមភូលចូលទៅខ្ញុំទទួលបានបបពិសោធន៍អ្នកប្រើអេមភូលអាប់សលូតនៅពេលដែលផ្ទៃមុខគាត់ជន់គាត់ប្រើសារធាតុកាត់ច្រើនហើយរួមទាំងចែភាដែរពេលដែលប្រើ absolute ampoule ហ្នឹងគាត់ប្រើដបអស់ពីដបតែមុខគាត់នៅខ្មៅសកួមវាអត់ភ្លឺទេដោយសារតែស្ថានភាពពេល absolute ហ្នឹងបងប្អូនវាមានអាម៉ូលេគុលរបស់វាហ្នឹងចូលទៅចាប់នៅក្នុងស្បែកមុខរបស់យើងវាមានគូរបស់វាដូចពោលបូកពោលដកអញ្ចឹងអារៀងការ៉េហ្នឹងវាទៅជួបគ្នារៀងការ៉េនៅក្នុងស្បែកអារៀងត្រីកោណហ្នឹងវាទៅជួបគ្នាមួយអារៀងត្រីកោណហ្នឹងវាទៅចាប់គូនៅក្នុងស្បែកមុខរបស់យើងអញ្ចឹងពេលដែលវាទៅចាប់គូហាក់បីដូចជាវាកំពុងតែធ្វើការវាជួសជុលណាធ្វើឲ្យផ្ទៃមុខយើងស្អាតនៅក្នុងរយៈពេល2 3ខែដំបូងអញ្ចឹងក្នុងមួយដបគឺមួយខែសម្រាប់អេមភូលណាអញ្ចឹងប្រើអស់2ដបផ្ទៃមុខនៅខ្មៅស្អាតតែចូលដបទី3មុខឡើងថ្លាហ្មងអញ្ចឹងកន្លែងបច្ចេកវិទ្យា absolute snow ក៏ដូចគ្នាដែរនៅពេលដែលបច្ចេកវិទ្យាខ្ពស់ហើយវាចូលទៅព្យាបាលវាចូលទៅជួសជុលវាធ្វើឲ្យផ្ទៃមុខនឹងស្អាតតិចចៃចាយអើយអញ្ចឹងឈុតដំបូងដែលគួរប្រើគឺប្រើ dermarisica វាចូលទៅព្យាបាលឲ្យផលរំខានរបស់យើងមានតិចហើយស្បែកដែលកំពុងតែក្រហមកំពុងតែរលាកនឹងវាធ្វើឲ្យត្រជាក់
ហើយប្រើតិចមុខទៀតតែ3មុខហើយធូរថ្លៃទៀតធូរថ្លៃជាង absolute snow ទៀតចាចាឡាឧទាហរណ៍ថាបើសិនជាមានអតិថិជនដែលគាត់ផងត្រង់រងចាំដូមេរីសិកាហ្នឹងណាហើយនឹងយើងចង់ប្រៀបធៀបដូមេរីសិកានិង The Fame ដែលយើងចង់ឲ្យគាត់តាក់ទងមួយឈុតមុខជាំណាតើមួយណាល្អជាងតាមពិតទៅចែសំខាន់ដូចចែស្ថិតនៅលើបញ្ហាថាតើគាត់ហ៊ានរងចាំនឹងមិនរងចាំទេបើសិនជាល្អវិញតែនៅឡតូែតាគាត់ហ៊ានរងចាំយើងយកដូម៉ារីសិកាឬក៏យើងយក The Fame យកដឺមម៉កាបរីកសិកាចែដឺម៉ារីសិកាវាមានទាំង toner វាមានទាំង ampoule serum នៅក្នុងហ្នឹងហើយវាមានទាំង cream វាក្តោបទៅមុខគាត់បានល្អហើយគាត់ច្នៃថាគាត់ច្នៃ toner the fame តែ2ដបពេលគាត់បានរហូតដល់3មុខអញ្ចឹងណាអញ្ចឹងបើសិនជាករណីគាត់ចាំបានយើងឲ្យគាត់ប្រើដឺម៉ារីសិកានឹងទៅតែបើបសិាទនជាដូចចែដែលគាត់គិតថាដូចសូម្បីតែខ្ញុំក៏ចឹងដែរជាមួយនឹងអតិថិជនថ្មីគាត់មិនអាចរងចាំបានទេហើយយើងក៏ខ្លាចបាត់បង់គាត់ដែរដោយសារតែការដែលគាត់សាកល្បងប្រើបើកចិត្តនឹងវាមានពេលវេលារបស់វាអ្នកខ្លះគាត់ចង់ប្រើភ្លាមភ្លាមអញ្ចឹងជ្រើសរើសយក The Fame Toner នឹងទៅចា៎អានេះគាត់ណាគាត់ខ្ញុំសួរដើម្បីយើងបកការលើអតិជនណាដែលគាត់អាចនឹងរងចាំបានហើយយើងដឹងទឹកចិត្តគាត់អានេះយើងឲ្យគាត់រងចាំតែអ្នកខ្លះគឺយើងអសូវស្មានទឹកចិត្តគាត់ដឹងគឺយើងឲ្យគាត់ប៉ាដូហ្វេមឬអលែកនិយាយថាឲ្យប្រើតាធនើរបស់ដូហ្វេមថាគេចាចា toner the fame ហ្នឹងគឺត្រូវហ្មងអត់តែអីទេធនើរអ្វីដែលអ្នកចែកម្លែកមិញហ្នឹងអាហ្នឹងខ្ញុំគាត់ថាខ្ញុំស្ដាប់ទៅខ្លាចច្រឡោះហ្នឹងណាពេលណាដែលគាត់ប្រើដំបូងយកគាត់អត់ឲ្យប្រើអាឡេយុបលេអីទេគឺឲ្យប្រើសរុំប្រើអាយុបលេការវាកំណត់ថាអា15ដុល្លារហើយនឹងហ៊ុនណឺដឹហ្វេមហើយនឹងឈុត4000យើងឲ្យគាត់ប្រើតាហូមនៅមុខមួយសិនថាអីចាចាត្រូវចាហើយដែត្លរូយវើងលើមចាានចាហើយយើងមានតាក់ទងជាមួយនឹងរបស់បំរុងក្រែងគាត់មានបញ្ហាកាយកោះអីមានទឹកអនាម័យទឹកអីចឹងណាខ្ញុំមកថាតែប៉ុណ្្នឹងក៏មុខអាចកាយកោះដែរត្រូវវិញយើងប្រើតែហ្វូមលើមុខហ្នឹងយើងអត់មានប្រើឌីបមានប្រើភេរីជែលក៏យើងអត់ប្រើអីចឹងណាក៏វាអាចកាយកោះដែរត្រូវវិញតែអ្នកអីហ្វទៅូមចាប្រើតែហ្វូមសម្រាប់អ្នកដែលគាត់ជាប់មុខយើងជួបតលហ្នឹងគាត់ខ្ញុំឲ្យគាត់ប្រើហ្វូមលាងមុខហើយនឹងឡេប្រើការហ្វពាូរកមម្មដកៅអញ្ចឹងពេលដែលគាត់លាងហ្វូមបាន3ថ្ងៃហ្នឹងគាត់ចាប់ផ្ដើមចេញក្បាលមុនហ្នឹងណាគាត់លាងសម្អាតបានទាំងក្បាលមុនហ្នឹងទៀតអញ្ចឹងគាត់ទៅសាលគាត់ថាហ្វូមលាងមុខយើងល្អទាំងដែលគាត់អត់ទាន់បានប្រើ Deep Cleanser ទេអញ្ចឹងណាហើយផលរំខានវាមានតិចហើយគាត់ទទួលមកមិញដាច់ចូលមិញដាច់ចង់និយាយចថាាសូមចលាេងសោះចាចាចង់និយាយថាមិញចាដាលីនគាត់បានសួរបញ្ជាក់ថាបើប្រើត្រឹមតែក្នុងឈុត4000វាមាន4មុខណាបងប្អូនអញ្ចឹងខ្ញុំណែយើងនគាួំរឲ្ប្យរើប្រើតែតហ្វែូហ្វមូមទេអញ្ចឹងនៅពេលដែលគាត់ប្រើតែហ្វូមលាងមុខជាមួយនឹងឡេការពារកម្ដៅថ្ងៃ Absolute Essence Sun $15ហ្នឹងណាគាត់ប្រើតែ3ថ្ងៃឯងគាត់ស្រឡាញ់ហ្មងគាត់ថាវាចាប់ដើមធ្វើឲ្យមុនរបស់គាត់ចេញគ្រាប់ហើយវាសម្អាតមុខគាត់បានស្អាតហើយដល់ពេលគាត់លាប essence សាន់ហ្នឹងណាវាថ្មីត្បិតតែវាអត់បិទបាំងស្នាមមុខទេតែមុខគាត់គេទៅសើបងប្អូនទៅសើថាមុខហ្នឹងមើលទៅមានសំណើមានពន្លឺបើយើងនិយាយទៅក៏វាមានហុងស៊ុយដែរនៅក្នុងហ្នឹងណាអញ្ចឹងវាខុសការពេលដែលគាត់អត់ទាន់បានប្រើ
ឡេការពារកម្ដៅថ្ងៃហើយនៅពេលដែលគាត់ចាប់ដើមថែមជាមួយនឹង toner toner មានន័យថានៅពេលដែលគាត់ចាប់ដើមប្រើប្រាស់អា foam លាងមុខបើសិនជាមានកន្ទួលរមាស់អាលៀកកាហាយសាច់តិចតិចណាគាត់លាប toner ពេលដែលគាត់លាងសម្អាតមុខនឹងទោះបីជាមុខនឹងនៅមានជាតិទឹកទាំងដែលយើងអត់ទាន់ជូតស្អាតក៏ដោយបងប្អូនតប toner នឹងមកជាមួយនឹងជាតិទឹកនៅលើផ្ទៃមុខរបស់យើងណាវាកាន់តែជួយឲ្យស្បែកមុខរបស់យើងត្រជាក់ហើយនៅពេលដែល toner នឹងចូលទៅក្នុងផ្ទៃមុខរបស់យើងក្នុងរយៈពេល3នាទីទៅ5នាទីអីគាត់ស្លៀកពាក់ឬមួយក៏គាត់ចង់លាបឡេការពារកម្ដៅថ្ងៃតែម្ដងក៏បានដែរបើសិនជាគាត់អត់ទាន់ស្លៀកពាក់តែបើគាត់តប toner ហើយគាត់ទៅស្លៀកពាក់ហើយចាំគាត់មកលាបឡេការពារកម្ដៅថ្ងៃ30នាទីក្រោយចាំចេញទៅក្រៅផ្ទះបើសិនជាគាត់មានការងារត្រូវចេញទៅក្រៅឬក៏ទៅប្រកបការងារអីផ្សេងផ្សេងណាលាបឡេការពារកម្ដៅថ្ងៃ30នាទីក្រោយចាំចេញក្រៅផ្ទះហើយអញ្ចឹងនៅពេលដែលគាត់មានតែពីរមុខតែករណីមិញខ្ញុំបានណែនាំ toner The Fame ពេលដែលគាត់លាងជាមួយនឹង foam លាងមុខហើយគាត់តប toner ហើយគាត់លាបឡេការពារកម្ដៅថ្ងៃអាហ្នឹងសម្រាប់ពេលព្រឹករហូតដល់ពេលល្ងាចដល់ពេលយើងចូលមកផ្ទះវិញយើងចាប់ផ្ដើមមុជទឹកពេលល្ងាចហ្នឹងណាយើងលាងជាមួយនឹង foam លាងមុខដដែលហើយបន្ទាប់មកយើងតប់ជាមួយនឹងទឹក toner ដដែលយើងធ្វើបែបនេះនៅក្នុងរយៈពេល10ថ្ងៃមកទឹកទៅ10ថ្ងៃយើងស្ថិតនៅក្នុងកំឡុងពេលតាមដានទៅមុខរបស់គាត់យើងសួរនាំគាត់ថាតើគាត់ប្រើក្នុងរយៈពេលមួយសប្តាហ៍ទៅ10ថ្ងៃហ្នឹងគាត់មានចេញផលរំខានអីខ្លះអត់ឬក៏គាត់ពេញចិត្តជាមួយនឹងការប្រើប្រាស់ហ្នឹងអត់អញ្ចឹងនៅពេលដែលគាត់ពេញចិត្តហើយចាយនឹងទទួលបានចម្លើយរបស់គាត់ហើយគាត់គិតថាអូ toner តាមមុខគាត់ចង់បានគ្រីមអីផ្សេងទៀតអញ្ចឹងចាយកំទាន់អានណែនាំ nutrition cream របស់ The Farm បើសិនជាយើងប្រើបងប្អូនប្រើតាមលេខរៀងគឺមានប្រសិទ្ធភាពប្រើនៅលេខរៀងទី2គឺ The Farm Essence The Farm Essence គឺជាសេរ៉ូមមួយដែលផ្ដល់ជីវជាតិទៅក្នុងស្បែកមុខរបស់យើងដូចជាយើងដាក់ជីនៅក្នុងដីដើម្បីឲ្យបន្លែឬក៏ផ្លែឈើឬក៏ដំណាំរបស់យើងនឹងដុះមកមានជីវជាតិល្អមានផ្លែល្អផ្កាល្អចា៎អញ្ចឹងផ្ទៃមុខយើងដូចគ្នានៅពេលដែលយើងចង់ឲ្យផ្ទៃមុខយើងមានសុខភាពស្បែកល្អមានជីវជាតិល្អគឺយើងដាក់ essence នឹងចូលទៅវាផ្ដល់សំណើមវាជួយការពារកុំឲ្យស្បែកយើងនឹងជ្រួញអញ្ចឹងណាគ្រាន់តែថា The Fam សូមបងប្អូនគិតថាវាខុសពី absolute essence ដោយសារតែ absolute essence គឺវាមាន de-aging នៅក្នុងនឹងវាប្រឆាំងនឹងភាពវ័យចាស់អញ្ចឹង The Fam វាជួយពន្យាពេលភាពចាស់ប៉ុន្តែវាអត់ទាន់ប្រឆាំងនឹងភាពចាស់ទេព្រោះវាសម្រាប់ស្ថានភាពស្បែកដែលនៅវ័យក្មេងចន្លោះពីអាយុ18ឆ្នាំទៅ35ឆ្នាំគឺអ្នកប្រើ The Fam តែដោយសារតែគាត់ស្ថិតនៅក្នុងស្ថានភាពស្បែកមុខដែលខ្សោយទើបយើងណែនាំ toner The Fam នឹងជូនគាត់អញ្ចឹងមិនដាច់ចាយការណែនាំចាតន់អត់តន់តអត់លះតែឧទាហរណ៍ថាបើសិនជាយើងឲ្យគាត់ប្រើគឺយើងអាចប្រើម្ដងមួយម្ដងមួយឈ្មោះថាគាត់ទទួលអូខេហើយថាថាពីមកទៅទៅដល់ទៅ10ថ្ងៃយើងណែនាំអាសរុំដែលនិយាយថា essence sun ហ្នឹងឯង essence ហ្នឹងឯង Essence The Fam ចា essence the fam essence the fam អាហ្នឹងយើងឲ្យគាត់ប្រើហ្នឹងទៅហើយចបន្តាបន្តមកយើងចាំថតមកគាត់ចាចាបន្តទៀតបន្តទៀតដូចយើងតាមដានមុខគាត់មួយគ្នាអញ្ចឹងណាអញ្ចឹងពេលហ្នឹងអ
ស្របពេលដែលយើងកំពុងតែតាមដានទៅមុខគាត់ណាបងប្អូនយើងក៏បានផ្សារភ្ជាប់ទំនាក់ទំនងជាមួយនឹងគាត់ដូចគ្នាដែរអញ្ចឹងមិនត្រឹមតែបានទាំងឲ្យយោបល់គាត់ហើយទំនាក់ទំនងរបស់យើងស្គាល់គ្នាច្រើនជាងមុនយើងទៅចែកគ្នាបានច្រើនជាងមុនអញ្ចឹងយូរទៅយើងចាប់ផ្ដើមផ្សារភ្ជាប់មកហាក់ហៅគាត់ចូលរៀនបានហើយអញ្ចឹងណាអញ្ចឹហើងយមួយទៀតតើតោជាមួយនឹងមានការផលរំខានតើតោជាមួយនឹងទឹកអនាម័យដែលយើងប្រើគួរប្រើមួយថ្ងៃប្រមាណដងឧទាហរណ៍ថាបបុកគាត់មានផលរំខានខ្លាំងអីចឹងអាចប្រើមួយថ្ងៃបានពីរបីដងអត់ទឹកអនាម័យងាយើយងប្រើតែម្ដងបានហើយចាយសម្រាប់ទៅមុខសម្រាប់ផ្អាប់ក្នុងរយៈពេលកន្លះម៉ោងទៅមួយម៉ោងពេលយប់ហ่ะពេលយើងមុជទឹកយើងលាងមុខមួយហ្វូមហើយយើងឲ្យគាត់លាបទឹកអនាម័យហ្នឹងពីកន្លះម៉ោងទៅមួយម៉ោងដល់ពេលវាស្ងួតទៅវាគាត់លាងមុខចេញហើយចាំគាត់លាប toner ពីលើโอเคចាំបានថាប្រើតកណាម៉ៃគឺម្ដងទេតើតកម្រិតមុខនឹងរើហើយយ៉ាងណាក៏ដោយគឺកចាារព្រប្ោរះើយើតងកណាម៉ៃតាដោយសារគាត់មាន toner អញ្ចឹង toner ជួយគាត់បានទាំងផឹកទាំងថ្ងៃយាយចែចាចិត្តធនក៏វាជួយប្រសាបដែរចឹងនោះ toner ជួយប្រសាបព្រោះហ្នឹងគឺ sponsor ពីមុនគាត់ធ្លាប់ចែកម្លេចប្រាប់ខ្ញុំមកមុខគាត់ប្រើសារធាតុកាត់ហើយគាត់ប្រើពីមុន The Fame ហ្នឹងមិនមែនឈ្មោះ The Fame ទេចែបងប្អូនពីមុន The Fame ហ្នឹងគេហៅឈុតម្ចាស់ស្ត្រីមាន6មុខអោះអញ្ចឹងឈុតនឹងគឺ10ក្នុងរយៈពេល10ឆ្នាំគេបានធ្វើរូបមន្តថ្មីហើយគេដាក់ឈ្មោះវាថ្មីគឺឈ្មោះ The Fame អញ្ចឹងពីមុន sponsor ក៏ប្រើទៅហៅមុខហើយក៏ថាឲ្យ sponsor មួយទៀតថាអើយចិត្តឲ្យខ្ញុំប្រើមុខចេះហៅឲ្យចេះប្រើទៅហាសា top toner នឹងមួយថ្ងៃ3ដងតបវាច្រើនច្រើនដល់ពេលគាត់តបតាមអស់រយៈពេល3ខែទៅ6ខែវាចាប់ផ្ដើមធូរតែគាត់អត់ប្រើតែមុខទេបងប្អូនគាត់ប្រើទាំងការញ៉ាំអាហារសុខភាពប្រូបាយអូទិកដែលសារគាត់មានបញ្ហាក្រពះពោះវៀនខ្លាំងអញ្ចឹងគាត់ត្រូវការប្រូបាយអូទិកនឹងមួយថ្ងៃរហូតដល់6កញ្ចប់គាត់កម្មការនីរោងចក្រអញ្ចឹងគាត់មានបញ្ហាក្រពះពោះវៀននឹងខ្លាំងទៅធ្វើឲ្យផ្ទៃមុខរបស់គាត់ជួមខ្លាំងហើយគាត់ប្រើសារធាតុកាត់ខ្លាំងទៀតអញ្ចឹងបងប្អូនបើសិនជាគិតថាការជួមមុខត្រឹមតែលាបមុខជួយបងប្អូនបានលឿនអត់អត់លឿនទេខ្ញុំសូមនិយាយថាអញ្ចឹងតើតបងប្អូនជួយពីក្នុងថែមហើយអកុំភ្លេចញ៉ាំទឹកក្នុងមួយថ្ងៃឲ្យបាន2លីត្រផងអញ្ចឹងណាហើយមួយទៀតតតជាមួយអ្នកការមុខមុនបើសិនតែគេប្រើធម្មភាពលីងផេតយើងអាចជួយបានច្រើនដែរហើយនឹងអាចឈុតមួយទៀតឈុតតតជាមួយនឹងយើអងេកនេះអត់និយាយអេកនេះអើយមិនដាច់ដាច់អត់ស្ដាប់អាចារ្យបានចូលចូលនិយាយមថួយាដែរតតចាចាចាប់ផ្លូវសួរបងលាក់មួយថាអ្នកអីគេហៃតារាអាហ្នឹងសរោមអីគេអីមិញផ្លិចបាត់ទេជម្រាបសួរធីរ៉ាទីហមួាយយតារាទីមួយគេហអាៅទធីូមួនយเนអอូร์អូននធូនเนอรហ์្នឹងហើយហ្នឹងហើយចាខុនเนอร์ហ្នឹងប្រើចិត្តអស់ហើយហ្នឹងតែហៅត្រឹមត្រូវចង់សួរថាអាខុនเนอร์ហ្នឹងពេលដែលយើងខ្ញុំប្រើវាអត់អស់ទេប៉ុន្តែខ្ញុំទៅទិញអាសេរ៉ូមអាណេឃ្លីបងអាសេរ៉ូមទី4ណាសេរ៉ូមលាបមុខណាស្គាល់អូនអសញ្រចឹោមងក៏បខ្ញងុំប្រើដែរចាដល់ពេលហើយដល់ពេលខ្ញុំទិញអាហ្នឹងមកប្រើទៅខ្ញុំអាខុនเนอร์ដែលនៅសល់ហ្នឹងគឺខ្ញុំຕົកព្រោះខ្ញុំវាអត់តាន់ច្បាស់អញ្ចឹងណាខ្ញុំចង់អសូួរបងលឯាងបថទាៅខ្ញុំអូនឯងលាបថូនជនា័របនឹងងហើយអូនឯងឲ្យវារោលលាថបូមុនខនខ្ញ័ុរំចូលអស់5 នាទីទៅចាំលាបសេរ៉ូមពីលើទៅ
ចាចាបចងាចាខ្ញុំគិតថានោះវាជាសរោមដល់ពេលនេះសរោមដែរហើយវាផ្សេងគ្នាខ្ញុំខ្លាចវាប្រអឆត់ាំទងេអញ្ចខឹុងសណាចាអញ្ចឹងកន្លែងហ្នឹងគឺខុសគ្នាអឺសរោមចង់ជំរាបអត្ថប្រយោជន៍ជូនធីរ៉ាក៏ដូចជាបងប្អូនទាំងអស់គ្នាព្រោះអីឃើញមិញមានសមាជិកថ្មីយើងគាត់ចូលមកចាអញ្ចឹងពាក្យថា toner បងប្អូនមិនថាឈុត The Fame ឈុត Absolute ឬក៏ឈុត Hydrae toner គឺមានមុខងារពីរយ៉ាងគឺជាការសម្អាតស្បែកចុងក្រោយគេបន្ទាប់ពីការលាង foam ហើយវាជួយទៅបើករន្ធញើសបានល្អនៅពេលដែលយើងលាបសេរ៉ូមដូចធីរ៉ាអញ្ចឹងគាត់ប្រើ Acne Serum Expert អញ្ចឹងពេលដែលគាត់លាបសេរ៉ូមនឹងចូលណាវារលចូលទៅក្នុងរន្ធញើសគាត់បានល្អដោយសារតែមានការដំណើរការពី toner ទៅបើករន្ធញើសនឹងឲ្យចូលណាចាអញ្ចឹងវាជ្រាបចូលអាសេរ៉ូមនឹងចូលទៅក្នុងអាស្ទប់ទី2ទី3របស់យើងបានល្អអញ្ចឹងកន្លែងហ្នឹង toner មានតួនាទី2យ៉ាងលាងសម្អាតចុងក្រោយគេហើយនឹងបើករន្ធញើសហើយវាថែមទាំងផ្ដល់នៅសំណើមទៅមុខទៀតតែការផ្ដល់សំណើម toner វាខុសពីសេរ៉ូមដែលសារសេរ៉ូមវាចូលទៅចិញ្ចឹម toner វាផ្ដល់នៅសំណើមស្បែកមុខខាងក្រៅបងប្អូនអញ្ចឹងបងប្អូនតន់ទាំងអស់គ្នាតនអរគុណច្រើនបងអរគុណសំណើមស្បែកមុខខាងក្រៅសេរ៉ូមជួយចិញ្ចឹមស្បែកមុខខាងក្នុងចាតាមពិតខ្ញុំនៅមិនទៅសង្ស័យត្រង់ថាអាមួយវាដូចថាវាផ្សេងគ្នាអញ្ចឹងណាមួយអេណេក្លៀមួយហាយតារាអញ្ចឹងខ្ញុំនៅមិនទៅកន្លែងហ្នឹងអត់ហ៊ានលាបបញ្ចូលគ្នាអត់អីអូនដោយសារឈុតអាតូមីវាល្អត្រង់ថាយើងប្រើអាតូមីយើងឆ្លាស់គ្នាបានវាខុសពីផលិតផលដទៃណាចាហ្នឹងហើយបងលក្ខខ្ញុំចង់សុំសួរមកចំណុចទៀតបងចង់បញ្ជាក់ឲ្យច្បាស់បន្តិចចឹងណាព្រោះអីចាចាបងលើកឡើងមិញហ្នឹងថាដើម្បីយើងដូចថាដៃគូថ្មីដែលគាត់ទើបប្រើឈុតមុខអាតូមីដើម្បីកាត់បន្ថយការដែលគាត់មានប្រតិកម្មហ្នឹងគឺបងជ្រើសរើសឲ្យប្រើក្នុងឈុតមុខ4000យើងហ្នឹងគឺឲ្យប្រើតែពណ៌មួយសិនទេហើយប្រើការលាបមុខអីទៅដែលគាត់ត្រូវប្រើទៅអញ្ចឹងឲ្យប្រើតែពណ៌នឹងមួយទេប៉ុន្តែដូចថាតាំងពីដូចថាចូលពីក្នុងអូតូមីមកខ្ញុំធ្លាប់ឮ sponsor យើងនិយាយថាមុននឹងយើងចាប់ផ្ដើមប្រើជាមួយនឹងឈុតមុខអូតូមីអ្វីដែលសំខាន់បំផុតគឺយើងត្រូវប្រើឈុតមុខ4000សិនព្រោះអីមុខងារឈុតមុខ4000ដើម្បីលាងសម្អាតសារជាតិពុលគីមីដែលគាត់ធ្លាប់ប្រើមុនហ្នឹងគឺធ្វើម៉េចឲ្យមុខគាត់ស្អាតពេលណាដែលយើងដាក់យប់ឬក៏ដាក់ថ្ងៃបោះអាតូមីទៅគឺទទួលបានប្រសិទ្ធភាពខ្ពស់អញ្ចឹងចំណុចដែលបងលើកឡើងមិញហ្នឹងដែលបងថាយើងឲ្យគាត់ប្រើតែហ្វមមួយសិនហ្នឹងគឺដើម្បីយើងបញ្ជាដូចថាគាត់ត្រូវទៅឡើងដូចថាឡើងប្រតិកម្មក៏ឡើងលក្ខណៈឡើងតិចអញ្ចឹងបងណាអញ្ចឹងពេលណាដែលគាត់ប្រើពីម្តងទៅម្តងទៅដូចថាប្រតិកម្មវាមានតិចតួចហ្នឹងអញ្ចឹងទៅគាត់អាចទៅជ្រាបថែម deep cleanser ឬក៏គាត់អាចទៅជ្រាបថែមអាទី3អាទី4ទៀតអញ្ចឹងអញ្ចឹងមកន័យថាអាទី3អាទី4គាត់នឹងប្រើនៅពេលក្រោយទៀតហើយបងអញ្ចឹងអាការដែលជ្រើសរើសដំបូងបំផុតហ្នឹងគឺដើម្បីយើងបញ្ជាអាបញ្ហាដែលកើតឡើងហ្នឹងដូចថាឲ្យវិស្រាអញ្ចឹងបងមានន័យចឹងមែនធម្មធើចាហ្នឹងហើយហ្នឹងចង់បញ្ជាក់កន្លែងហ្នឹងការណែនាំបងប្អូនទាំងអស់គ្នាធម្មតាយើងតែងតែចង់ឲ្យគេសម្អាតផ្ទៃមុខបានល្អខ្ញុំសូមលើកឧទាហរណ៍ដូចផ្ទះពេលដែលបងប្អូនទាំងអស់គ្នាជួសជុលផ្ទះយើងចង់លាបផ្ទះយើងឲ្យថ្មីយើងតែងតែឈូសស្ប៉េត្រូចាស់ឈូសអញ្ចាំងចាស់ដើម្បីឲ្យយើងលាបសាច់ថ្នាំអញ្ចាំងផ្ទះយើងថ្មីឲ្យស្មើម៉ត់គ្នាអមអញ្ចាំងផ្ទះយើងគឺស្អាតស្មើសាច់ត្រូវហ៎បងប្អូនអញ្ចឹងផ្ទៃមុខយើងដូចគ្នាដែរនៅពេលដែលយើងចង់បំពន់ចង់ឲ្យ
ផ្ទៃមុខរបស់យើងស្អាតជាបាមកវាមានថាមពលស្បែកមុខមានសុខភាពល្អយើងត្រូវតែលាងសម្អាតឲ្យបានស្អាតល្អហើយយើងសម្អាតស្បែកមុខយើងបានស្អាតល្អទើបយើងដាក់គ្រឿងបំប៉នហ្នឹងចូលបានល្អតែដោយសារតែការអនុវត្តហើយនឹងការហើយនឹងទឹកចិត្តអតិថិជននៅក្នុងការប្រើប្រាស់យើងតែងតែស្ដាប់ឮផលរំខាននឹងជាច្រើនអញ្ចឹងដើម្បីបញ្ជៀសនៅផលរំខានបញ្ជៀសនៅបញ្ហាហើយដើម្បីការផ្សារភ្ជាប់ទឹកចិត្តរបស់គាត់ឲ្យស្រឡាញ់ផលិតផលរបស់យើងក៏មកឲ្យមានការបោះបង់ចោលអញ្ចឹងហើយទើបយើងណែនាំឲ្យគាត់ស្គាល់តែមួយមុខមួយមុខសិនអញ្ចឹងជាក់ស្ដែងដូចខ្ញុំជ្រើសរើសយកហ្វូមលាងមុខអញ្ចឹងគឺខ្ញុំទទួលបានការស្រឡាញ់ច្រើនពីភ្ញៀវក៏ដូចជាដៃគូនៅពេលដែលគាត់ជ្រើសរើសយកតែហ្វូមចឹងវាអត់មានផលរំខានអីហ្វូមយើងគេស្រឡាញ់ទៀតទី1ទាំងចំណោះទាំងក្លិនទាំងប្រើប្រាស់ទៅលាងមកគឺទន់ស្បែកមុខតែម្ដងទី2នៅពេលដែលគាត់លាងសម្អាតតែជាមួយនឹងហ្វូមអាផលរំខានជាមួយនឹងស្បែកមុខដែលខ្សោយវាមានស្ថានភាពតិចអញ្ចឹងដល់ពេលគាត់ថែមឡេសុទ្ធការពារកម្ដៅថ្ងៃមកវាទប់ស្កាត់នៅក្នុងការរីករាលដាលអ្វីដែលគាត់កំពុងតែជួបប្រទះអញ្ចឹងជួមក៏លែងឲ្យរីករាលដាលវាទប់ស្កាត់ត្រឹមជួមដែលគាត់កំពុងតែមានហ្នឹងបងប្អូនហើយវាលែងឲ្យរីកហើយវាជួយការពារកាំរស្មី UV កាំរស្មីពន្លឺទូរស័ព្ទពន្លឺពណ៌ខៀវចាពន្លឺអំពូលភ្លើងបានល្អអញ្ចឹងនៅពេលដែលគាត់ប្រើតពីមុខហ្នឹងក្នុងរយៈពេលមួយអាទិត្យទៅពីរអាទិត្យគាត់ពេញចិត្តអញ្ចឹងគាត់ចាប់ផ្ដើមបើកចិត្តទទួលយកនៅដំណាក់កាលបន្តបន្ទាប់ទៀតអញ្ចឹងការណែនាំដោយសារតែយើងមានជំនាញហើយយើងមានការប្រើប្រាស់ហើយយើងតែងតែស្ដាប់នៅផលរំខានអ្នកដទៃទើបធ្វើឲ្យយើងជ្រើសរើសយកការណែនាំតែមួយមុខមួយមុខសិនអញ្ចឹងណាបងមិនដាច់ចាចាស់ចាស់ហ្នឹងហើយបងហ្នឹងហើយខ្ញុំចង់បានចំណុចហ្នឹងអញ្ចឹងបើសិនជាឧទាហរណ៍ថាពេលដែលដបងអញ្ចឹងបើយើងណែនាំដៃគូហ្នឹងឲ្យគាត់ថាអត់ទេខ្ញុំចង់បានមួយសែតហ្មងទោះបីចាញ់អីចាញ់ទៅដើម្បីឲ្យមុខខ្ញុំបានស្អាតហ្មងអូខេទៅទាំងអស់ហ្មងចាទៅទាំងអស់ហ្មងមានន័យថាគាត់ទទួលយកលក្ខខណ្ឌគាហ្ត់នឹទងទហួើលយយឲ្យកហ្នឹងហើយយកចាចាហើយបងលាក់ចង់សួរមួយចំណុចទៀតដោយសារតែអីបានជាខ្ញុំលើកចំណុចហ្នឹងសួរតាំងពីដបងឡើយដោយសារមានដៃគូម្នាក់គាត់ប្រើចូល2ខែកន្លះហើយបងមកគាត់អត់ទៅណាក្រៅពីរោលកទួលលមាស់រោលកទួលលមាស់និយាយចាំនៅតែមុនហ្នឹងហ្មងអញ្ចឹងណាហើយគាត់ពោកទឹកអនាម័យទឹកអីដោយថាខ្ញុំសួរកាលមុនបងណែនាំឲ្យប្រើជាមួយនឹងហ្វមអាក្នេមួយទៀតហ្នឹងឥឡូវគាត់ព្រមទិញទៅហើយព្រមទិញទៅហើយហ្នឹងក៏យើងហ្នឹងទិញជាមួយនឹងឈុតមុខដូម៉ារេសិកាហ្នឹងឲ្យគាត់ដែរអញ្ចឹចងាយើងលួងគាត់ឲ្យគាត់ប្រើហ្នឹងសិនទៅទម្រាំមនុស្សមកដល់អញ្ចឹងណាចាអើយខ្ញុំសុំសួរមួយគាត់ស្ថិតនៅតំបន់ណាគាត់នៅឧត្តរមានជ័យអូឧត្តរមានជ័យវាអាចស្ថិតនៅក្នុងលក្ខខណ្ឌនៅក្នុងការប្រើប្រាស់ទឹកទឹកខ្ញុំធ្លាប់ទៅលេងបងយឹមសមាលីនៅខាងអន្លង់វែងឧត្តរមានជ័យណាទឹកចគាឺល្អហើយខ្ញុំមានដៃគូមួយទៀតនៅខាងគួស្រូវទឹកដែលគាត់កំពុងតែប្រើគឺទឹកអត់ស្អាតអញ្ចឹងវាគាត់ប្រើប្រាស់អាតូមីទៅល្អល្អទៅវាចៃដន្យគាត់អ្នកលក់ចាប់រួយគាត់ពាក់កអាវហប់ហប់ញើសអញ្ចឹងគាត់ឡើងមុនខ្នងច្រើនទាំងគាត់លាបឡេលាបសាប៊ូអីយើងគឺស្អាតតែនៅពេលដែលការប្រើប្រាស់ទឹកនឹងអត់ល្អគាត់ទៅជួបពេទ្យសាស្បែកទៅពេទ្យថាមកពីទឹកណាអញ្ចឹងកន្លែងហ្នឹងក៏វាជាការគួបផ្សំមួយដែរនៅពេលដែលគាត់ប្រើប្រាស់ផលិតផលយើងទៅ
អត់ទាន់ត្រូវដោយសារតែទឹកដែរចាហើយទៅពេលបងលើកមកឯហ្នឹងអញ្ចឹងខ្ញុំចង់ឲ្យគាត់ដក deep cleanser នឹងចេញសិនណាបងចង់ឲ្យគាត់ប្រើតាហ្វមទៅទេវិញចាចាអញ្ចឹងមិនណាតោះតាចាតេះមួយគាត់សិនយើងផ្អាកចាសិននៅពីច្រឡំមកទៅ10ថ្ងៃសិននៅចាចាហ្នឹងហើយយល់ហើយបងចំណុចតាក់ទងជាមួយនឹងទឹកហើយនឹងសុខភាពពីខាងក្នុងក៏ដូចជាចំណៃអាហារដែលគាត់ហូបចុកក៏ដូចជារូបរាងកាយរបស់មនុស្សយើងម្នាក់ម្នាក់ដូចគ្នាព្រោះអីប្អូនគាត់នៅហ្នឹងគឺគាត់ប្រើមុនបងស្រីហ្នឹងតទៅប្អូនហ្នឹងមុខគាត់ក៏ជាប្រភេទមុខដែលប្រើជាប្រភេទកាត់លាយដែរប៉ុន្តែនៅពេលដែលគាត់ចាប់ដើមប្រើឈុតមុខ4000បាតតូមីមួយសែតហ្មងក៏ដូចជាប្រើហៃតារាការពារកម្ដៅថ្ងៃ15គឺមុខគាត់អត់អីសោះតែប៉ុន្តែមិនបងប្អូនបកកើតទេដោយថាអ្នកនៅជិតគ្នារាប់អានគ្នាដោយបងប្អូនអញ្ចឹងណាតទៅអញ្ចឹងបងស្រីម្នាក់ហ្នឹងគឺគាត់ប្រើតាមតទៅប្រើតាមគឺគាត់នឹងគូចាប់ដើមអញ្ចឹងរហូតមកហ្មងប៉ុន្តែសភាពនៃការចាប់ដើមប្រើប្រាស់គឺខុសគ្នាដោយសារតែប្អូនគាត់ពេលដែលប្អូនគាត់ចាប់ដើមប្រើគឺប្អូនគាត់អត់មានមុនអត់មានអីគឺប្អូនគាត់ប្រើឯវ៉ាន់គេធម្មតាអញ្ចឹងទៅក៏ឈប់ប្រើក៏ប្រើបោះតូមីយើងហ្មងប៉ុន្តែពេលដែលគាត់ឈប់ប្រើឯវ៉ាន់គេនឹងមកប្រើតូមីគឺមកគាត់អត់មានឡើងមុនឡើងអីគឺលក្ខណៈធម្មតាអញ្ចឹងចូលប្រើតូមីក៏ធម្មតាដែរចំណែកតែបងគាត់ដែលថាប្រើមានបញ្ហាហ្នឹងពេលដែលគាត់ចាប់ដើមប្រើរបស់យើងគឺមុខគាត់នឹងគឺទទួលរងប្រតិកម្មពីផលិតផលគេរួចទៅហើយអញ្ចឹងគាត់ផ្លាស់ប្ដូររបស់គេគឺចូលរបស់យើងផ្លុកហ្មងហើយគឺមានសភាពតរហូតដល់ឥឡូវអញ្ចឹងហ្មងអញ្ចឹងណាចាចាចាអញ្ចឹងយើងអាចបែងចែកដឹងណាបងប្អូននៅពេលដែលបងប្អូនស្ដាប់បទពិសោធន៍ចាខេងគាត់បានណែនាំទៅកាន់ភ្ញៀវរបស់គាត់អញ្ចឹងនៅពេលដែលយើងនិយាយពិភាក្សារឿងបែបហ្នឹងណាគឺគេស្ដាប់មកគេដឹងថាយើងគឺជាអ្នកដែលប្រឹក្សាយោបល់មានជំនាញអញ្ចឹងយើងមិនមែនចេះតែឲ្យគេប្រើហើយក៏យើងសួរទាំងលក្ខខណ្ឌការរស់នៅរបស់គេទៀតអញ្ចឹងដល់ពេលគេស្ដាប់មកគេដឹងថាអូយើងមិនមែនតែមែនជាការបង្ខំទេតែជាការបើកចិត្តនៅក្នុងការប្រឹក្សាយោបល់ណាហើយដើម្បីជាធ្នាក់ឈានជើងនៅក្នុងការប្រើប្រាស់ផលិតផលពីមួយមុខរហូតទៅដល់10មុខរហូតទៅដល់20មុខហើយក៏ជាប់ចិត្តរហូតអញ្ចឹងណាហើយមួយទៀតវាជាការល្អនៅពេលដែលយើងមានគ្នាប្រើប្រាស់អញ្ចឹងករណីដូចជាខេងអញ្ចឹងគឺមានម្នាក់គាត់ប្រើត្រូវម្នាក់ទៀតគាត់ប្រើអត់ត្រូវហើយក៏គាត់អត់មានចិត្តសង្ស័យថាអូដោយសារផលិតផលនឹងគឺគាត់ប្រើអត់ត្រូវឯងមួយស្បែកមុខគាត់តែដល់ពេលយើងប្រឹក្សាយោបល់លើគាត់យើងចេះប្រៀបធៀបតាំងពីទីកន្លែងតាំងពីការហូបចុកតាំងពីការញ៉ាំតាំងពីការថែទាំសុខភាពវាធ្វើឲ្យគាត់ចាប់ផ្ដើមនៅក្នុងចិត្តនៅក្នុងគំនិតរបស់គាត់គាត់ចាប់ផ្ដើមរិះគិតពិចារណាថាតើការរស់នៅរបស់គាត់ត្រូវចាប់ផ្ដើមផ្លាស់ប្ដូរពីអីទៅខ្លះអញ្ចឹងអាតូមីបានផ្លាស់ប្ដូរខ្ញុំច្រើនមែនតើណាបងប្អូនផ្លាស់ប្ដូរតាំងពីទម្លាប់នៅក្នុងការថែរក្សាស្បែកការរស់នៅការថែទាំសុខភាពហើយការរក្សាការរស់នៅក្នុងជីវភាពប្រចាំថ្ងៃរបស់យើងហ្នឹងណាផ្លាស់ប្ដូរច្រើនមែនតើផ្លាស់ប្ដូរតាំងពីចំណុចដែលយើងខ្ជិលរហូតដល់យើងចេះលៃពេលវេលារបស់យើងសិក្សាជាមួយនឹងអាតូមីបានច្រើនចាដូចចលីនគាត់មានប្រសាសន៍អញ្ចឹងគឺយើងចាយពេលនៅក្នុងការសិក្សាពីអាតូមីចាច្រើនម៉ោងជារាល់ថ្ងៃរាល់ខែរាល់ឆ្នាំរហូតដល់យើងសន្សំបានបទពិសោធន៍ហ្នឹងអាចដោះស្រាយនៅចំណុចដែលមានបញ្ហាជូនបងប្អូនទាំងអស់គ្នាអញ្ចឹងវាត្រូវការសន្សំមកបងប្អូន
ចាហ្នឹងឯងអរគុណច្រើនបងចាអរគុណចាសូមអរគុណច្រើនចាមើលមានបងប្អូនណាមានចម្ងល់អត់តាន់បានសួរអត់ខៃលុំមុនមុនមានគ្នាយើងសួរជាប់រហូតពេកហ្នឹងឯងបងជាមួយខ្ញុំឲ្យកដកអាឈុតមុខ4,000ហ្នឹងចេញសិនព្រោះឡតាហ្វាមយអជត់ើទងេស្ខ្ញុំអបីានចាំស្ដាប់លោកខេងឯងហ្នឹងមានអអីឺតែអ្នមកបហ្នកឹងស្ឯរងាយយើមងកអរហើយខ្ញុំស្ដាប់និយាបយចាំនអញ្ចឹងណាចាបងលាក់គាត់មានបទពិសោធន៍ខាង skin care អញ្ចឹងយើងមកតាមមានឱកាសបានជួបគាត់ម្ដងម្ដងគឺយើងឆ្ងល់ហើយយើងអាចសួរទៅដើម្បីយើងទុកជាចំណេះដឹងអញ្ចឹងណាហ្នឹងហើយអត់អីទុកយើងបកស្រាយឲ្យអ្នកថ្មីថ្មីទៀតអញ្ចឹងណាចាចាដោយសារទីមួយបញ្ហាសុខភាពស្បែកខ្ញុំមកខ្ញុំជាមនុស្សដែលមានស្បែកមុខមុនស្បែកមុខស្ដើងហើយមានស្បែកមុខទសាយក្រហមទសាយក្រហមជាពិសេសអាក្រហមកន្លែងថ្ពាល់ណាចាអញ្ចចឹងាស្បែកចាហើយស្បែកមុខខ្ញុំអីបន្តិចគឺឆាប់ក្ដៅហ្មងអញ្ចឹងខ្ញុំដឹងស្ថានភាពស្បែកខ្ញុំខ្លួនឯងហើយខ្ញុំដឹងទៀតខ្ញុំធ្លាប់ជំរាបចាខេងខ្ញុំថាស្បែកមុខទោះបីជាខ្ញុំប្រើអាតូមីនៅក្នុងរយៈពេល5ឆ្នាំជាងក៏ដោយតែវានៅតែមានការប្រែប្រួលដោយសារតែការមករដូវរបស់យើងយើងជាស្រីស្រីអាវិវត្តនៃស្បែករបស់យើងវាអត់មានលំនឹងទេដោយសារតែយើងមានវដ្តរដូវទី2យើងមានកាតព្វកិច្ចជាច្រើនដូចជាយើងត្រូវមើលថែកូនមើលថែផ្ទះសម្បែងអញ្ចឹងណាអញ្ចឹងនៅពេលដែលយើងអត់បានមានការគេងគ្រប់គ្រាន់មានការញ៉ាំទឹកគ្រប់គ្រាន់ហើយអត់បានជ្រើសរើសអាហារដែលល្អជាងកាយើងគិតថាញ៉ាំតែមួយឆ្អែតឲ្យតែអាហារហ្នឹងវាគ្រប់3ពេលជាអាហារដែលឆ្អែតគឺគ្រប់គ្រាន់ហើយអញ្ចឹងតើអាហារដែលយើងញ៉ាំហ្នឹងតើវាមានប្រូតេអ៊ីនគ្រប់គ្រាន់នៅក្នុងរាងកាយយើងអត់អញ្ចឹងអ្នកជំនាញគេតែងតែនិយាយថាមិនមែនអាហារដែលយើងញ៉ាំទៅពេញពោះគិតថាជាអាហារដែលឆ្អែតជាអាហារដែលអាចផ្ដល់សុខភាពដល់រាងកាយទេគេគិតគូរតាំងពីការមានញ៉ាំបន្លែបៃតងផ្លែឈើនៅក្នុងថ្ងៃរបស់យើងនឹងមានសាច់អីគ្រប់គ្រាន់អត់ហើយមានការហាត់ប្រាណអត់អញ្ចឹងណាអញ្ចឹងស្បែកយើងគឺវាប្រែប្រួលទៅតាមនឹងដូចគ្នាដែរបងប្អូនហើយពេលខ្លះការកើតមុនរបស់ខ្ញុំវាបាត់ទៅម្សៅវាឡើងមកវិញដោយសារអីដោយសារហេតុផលបែបនឹងពេលខ្លះយើងសម្អាតផ្ទៃមុខរបស់យើងអត់បានល្អឬមួយក៏យើងមានសម្ពាធមានការគិតច្រើនចាហើយមានការគេងអត់ស្កប់ជាយល់សប់អីហ្នឹងគឺអរម៉ូនយើងវាប្រែប្រួលតាមនឹងឯងបងប្អូនហើយបើមនុស្សប្រើតិចមុខជាងយើងគេឆាប់ស្អាតជាងយើងដោយសារបើនិយាយទៅ stress មនុស្សប្រុសអាចតិចជាង stress មនុស្សស្រីតែយើងអត់អាចនិយាយថាគាត់ stress មានបន្ទុកតិចជាងយើងហ្នឹងមែនទេតែដោយសារស្ថានភាពស្បែកមនុស្សប្រុសស្អាតជាងមនុស្សស្រីដោយសារគាត់អត់មានវត្តរដូវអីដូចយើងគាត់មានស្បូនអត់មានអីចឹងគាត់អត់សូវក៏គ្រាន់តែគាត់ប្រើតាតូមីតាន់តិចគឺស្អាតជាងស្បែកយើងណាហើយដល់ពេលគេអត់ដែរប្រើអីផ្ដេសផ្ដាសដល់ពេលយើងស្រីស្រីយើងច្រើនតាពីមុនយើងច្រើនតាលើគេនិយាយថានេះល្អយើងអាចសាកអានោះល្អយើងអាចសាកអញ្ចឹងទៅវាមិនសមវាមិនសមវាអត់ដកចេញទៅណាដល់ពេលយើងប្រើពពួកចាប់ផ្ដើមសម្អាតខ្វះរុំញើសពីក្នុងមកវាចាប់ផ្ដើមចេញថលរំខានមកយើងចាប់ផ្ដើមថាវាអត់ល្អតាមពិតយើងអត់ទាន់បានយល់ដឹងទេហើយយើងអត់ទាន់បានអានតាមអានផលិតផលយើងឲ្យបានស៊ីជម្រៅច្បាស់លាស់អញ្ចឹងណាអញ្ចឹងដល់ពេលជនជាតិបរទេសនៅពេលដែលគាត់ប្រើប្រាស់ផលិតផលគាត់ចូលតែអានណាអ្វីដែលមាននៅក្នុងផលិតផលហ្នឹងគាត់យល់ណា
អញ្ចឹងគាត់ប្រើប្រាស់តាមការណែនាំគាត់សើមានបញ្ហាហើយប្រទេសគេស្អាតទៀតប្រទេសគេអត់មានដីហុយគេមានអនាម័យចាហើយការថែទាំសុខភាពរាងកាយរបស់គេប្រជាពលរដ្ឋគេដឹងច្រើនអញ្ចឹងការប្រើប្រាស់ skin care តូមីននៅស្រុកគេអត់សើមានបញ្ហាដូចយើងនៅស្រុកខ្មែរអញ្ចឹងអនាគតអ្នកដែលនៅស្រុកខ្មែរគាត់ប្រើប្រាស់ផលិតផលអត់តាមការណែនាំហើយរបស់អត់សូវល្អវាមានបញ្ហាស្បែកច្រើនណាបងប្អូនហើយសម្រាប់អ្នកថ្មីណាបងប្អូនដោយសារតែខ្ញុំសង្កត់ធ្ងន់លើអ្នកថ្មីព្រោះគាត់មានការចូលរួមនៅក្នុងថ្ងៃនេះឈិតពីរបីរូបដែរអញ្ចឹងបងប្អូនអ្នកថ្មីនៅពេលដែលចង់សាកល្បងប្រើប្រាស់ណាបងប្អូនកុំភ្លេចឲ្យសោះលេការពារកម្ដៅថ្ងៃហើយជាមួយនឹងការលាងសម្អាតផ្ទៃមុខឲ្យបានស្អាតល្អអញ្ចឹងវាអត់ឲ្យយើងរីករាលដាលជន់អត់ឲ្យយើងកើតអាចរុយថ្មីថែមអញ្ចឹងវាការពារផ្ទៃមុខយើងបានល្អសម្រាប់លេការពារកម្ដៅថ្ងៃ$11បងប្អូនការពារផ្ទៃមុខបាននៅក្នុងរយៈពេល4ម៉ោងហើយបងប្អូនលាងចេញលាបវាសាឡើងវិញតែសម្រាប់សេរ៉ូមការពារកម្ដៅថ្ងៃ Absolute Essence Sun $15វាការពារ SPF + 4+នឹងវាការពារបាន12ម៉ោងអញ្ចឹងបានតាំងពីព្រឹករហូតដល់ល្ងាចលាបនៅបរិមាណសមរម្យទៅតាមផ្ទៃមុខរបស់បងប្អូនយើងអត់ចាំបាច់រី apply ម្ដងទៀតក៏បានដែរតែសម្រាប់បងប្អូនណាដែលគាត់គិតថាចង់លាបវាសាឡើងវិញដូចលេការពារកម្ដៅថ្ងៃ$11ក៏លាបបានដូចគ្នាតែការពារ SPF 4+នឹងគឺវាការពារបានរហូតដល់12ម៉ោងហើយចាចាសួនរសួរសួរស្ដីអូនឡាអូនឡាចង់សួរបន្តិចយើងលេបលេការពារកម្ដៅថ្ងៃ11ណានឹងអា15លេខគ្នាបានទេអូនហ្នឹងឯងបាច់លាយឯចាតែចាចង់សួរខ្ញុំថាថ្ងៃនេះលាបអានេះថ្ងៃស្អែកលាបអានោះមែនចាអត់ទេតែយើងទៅចង់និយាយថាយើងលាបកជាមួយគ្នាដូចថាខ្ញុំរាល់ថ្ងៃខ្ញុំលាប15មុនហើយខ្ញុំលាប11ពីលើអញ្ចឹងណាមិនដែរយើងអាចលាយគ្នាបានទេអូនអឺចាលាបមួយថ្ងៃនេះមួយថ្ងៃនោះទៅព្រោះអីអាពីរហ្នឹងមុខងារវាដូចគ្នានឹងចាអឺចេមុនបងការបិទខ្ញុំលាប15ឯងតែមានភ្ញៀវក៏ទិញ11អបអសហ្នឹងដល់ឲ្យលាបទៅអត់ចូលមុខដល់ឲ្យក៏អត់យកអញ្ចឹងក៏អត់យកវិញអញ្ចឹងហើយក៏ឲ្យក៏ទុកលាបប្រើខ្លួនឯងទៅក៏ដូរយក15វិញក៏ទុកប្រើខ្លួនឯងអញ្ចឹងណាអូនហើយក៏គិតថាលាបអញ្ចឹងណាចាយលាបមួយថ្ងៃអានេះមួយថ្ងៃអនុហើហើយចាយបានដឹងតាមពិតទៅលេការពារកម្ដៅថ្ងៃខ្ញុំលាបគ្រប់មុខទាំងអស់ខ្ញុំលាបរហូតដល់6មុខអតាំងពីអាក្មួនទៀតអស់ចាយសម្រាប់លេពណ៌សហ្នឹងណាល្អត្រង់ថានៅពេលដែលចាយចូលមួយទឹកចាយលាបលេការពារកម្ដៅថ្ងៃពណ៌សហ្នឹងណាពេលដែលយើងមុជទឹកនៅក្នុងអាងហែលទឹកឬក៏នៅក្នុងសមុទ្រវាប្រសិទ្ធភាពនៅក្នុងការថែរក្សាស្បែកចំពោះកម្ដៅព្រះអាទិត្យក្នុងរយៈពេល40នាទីយើងងើបពីទឹកមកយើងលាបវាឡើងវិញអញ្ចឹងលាបអាហ្នឹងគឺទី1វាការពារកម្ដៅថ្ងៃបានល្អហើយចាអាចលាបនៅលើស្បែកបានស្បែកដៃស្បែកប្រអប់ដៃស្បែកអីចឹងតាមកអាវចែពាក់បើកអាវចែពាក់ដៃវែងចាលាបត្រឹមប្រអប់ដៃអីក៏បានដែរអញ្ចឹងណាអញ្ចឹងចាលាបមួយថ្ងៃនេះមួយថ្ងៃនោះហើយចាកុំលាបលាយចូលគ្នាទី1ទី2ចាយបានបបពិសោតថាតើរយៈពេលប្រមាណនាទីលេពណ៌សហ្នឹងវាជ្រាបចូលផ្ទៃមុខរបស់ចាយបានល្អ
តាមពិតវារោលចូលដូចគ្នាបងប្អូនទាំងអស់គ្នាដឹងហ៎ដោយសារតែអាតូមីមានម៉ាស៊ីនកាម៉ាសម្រាប់មែនអាតូមីសំទោសខូម៉ា DNA គាត់មានម៉ាស៊ីនកាម៉ាផលិតនៅ skin care គ្រឿងថែរក្សាសម្រស់អញ្ចឹងម៉ាស៊ីនកាម៉ានឹងវាធ្វើឲ្យ skin care ហ្នឹងវាមានសារធាតុទូចគេហៅ nano វាស្ថានភាពស្បែកនឹងទោះបីជារុនញើសនឹងទូចប៉ុណ្ណាក៏ដោយក៏វារោលចូលទៅក្នុងស្បែកនឹងបានល្អដែរព្រោះថាស្ថានភាពស្បែកអ្នកខ្លះក៏អាចដែរបានជំរុះកោសិកាអញ្ចឹងការរោលចូលមានរយៈពេលយូរជាងអ្នកដែលគាត់ប្រើប្រាស់អាតូមីបានជំរុះកោសិកាហើយអញ្ចឹងពេលខ្ញុំលាបឡេការពារកម្ដៅថ្ងៃពណ៌សនឹងវាចំណាយពេលរោលចូលផ្ទៃមុខរបស់យើងអាចក្នុងរយៈពេលពី5នាទីទៅ10នាទីតាមពេលយើងក្រជំរុះកោសិកាអញ្ចឹងណាតែបើសិនជាចែពេលដែលចែលាបដូចខ្ញុំលើកទឹកចិត្តឲ្យចែប្រើមួយថ្ងៃអេសសិនសាន់ថ្ងៃស្អែកឡើងសាកប្រើលេសាន់ស្គ្រីនយើងពណ៌សធម្មតាហ្នឹងចែនឹងទទួលបានបទពិសោធន៍មួយទៀតហើយក៏ស្រួលណែនាំគេដែរហើយជាពិសេសកូនក្មេងចាប់ពីអាយុ12 11ឆ្នាំណាដែលអ្នកម្ដាយខ្លះគាត់ចាប់ផ្ដើមថែរក្សាស្បែកកូនគាត់ហើយអញ្ចឹងពេលដែលលាបលេហ្នឹងទៅគឺកូនគាត់ស្រឡាញ់ហ្មងព្រោះអីព្រោះពេលលាបទៅវារោលចូលស្បែកកូននឹងបានល្អហើយបានលឿនជាងយើងមនុស្សចាស់ទៀតហើយវាការពារផ្ទៃមុខកូនក្មេងនឹងបានល្អអញ្ចឹងចែលាបទៅចែនឹងដឹងថាក្នុងរយៈពេលប៉ុន្មាននាទីវារោលចូលស្បែកមុខចាស់ហើយចែឃើញមុខចាស់សផ្លែកទៀតគ្រាន់តែមួយសាច់លេច្រើនមួយអាពណ៌អា15ដុល្លារនឹងវាមានសេរ៉ូវាចិញ្ចឹមវាការពារជ្រួញវាការពារជាំអញ្ចឹងណាចាអូនចាអូនអរគុណនឹងយល់ហើយអូនចាហើយចង់ជំរាបបងប្អូនទាំងអស់គ្នាថាប្រហែលជាបងប្អូនអត់ដែលបានជ្រាបពី SPF 3បូកនិង4បូកគេអញ្ចឹងគេមានរូបមន្តរបស់គេគុណតែខ្ញុំភ្លេចរូបមន្តហ្នឹងហើយតែចង់ឲ្យបងប្អូនទាំងអស់គ្នាចំណាំថា SPF 54បូកហ្នឹងគឺអាតូមីការពារកម្ដៅថ្ងៃបានរហូតដល់12ម៉ោងបើ3បូកអា11ដុល្លារហ្នឹងការពារបានតែ4ម៉ោងទេហើយគេមានរូបមន្តគេគុណណាអូនលាអើយជំរាបសួរអូនជំរាបសួរចាអូនហ្នឹងហើយអូននៅសុំសួរមួយអូននៅលេសម្រាប់លេលាបខ្លួនអាតូវីយើងលេលាបស្បែកក្មេងត្រឹមអាយុ11ឆ្នាំហ្នឹងប្រើបានទេប្រើបានតាចែក្មេង11ឆ្នាំគាត់ប្រើទៅមានសំណើមអីពេលដែលគាត់ព្រោះដោយសារលេការពារសំទោសលេលាបខ្លួនរបស់យើងវាប្រវាចម្រាញ់ចេញពីទឹកផ្លែប៉មជាមួយនឹងផ្លែក្រូចគេយកគេគៀបទឹកផ្លែប៉មស្រស់ហ្នឹងយកមកធ្វើលេហ្មងអញ្ចឹងកូនក្មេងអាចលាបបានណាចែចាអរចាហើយសម្រាប់មុខឲ្យគាត់ប្រើ10ដុល្លារឬក៏15ដុល្លារអូនអូមុខគាត់ប្រើតែ11ដុល្លារបានទេចែហើយប្រើពណ៌សទៅចែអូព្រោះ11អីដុកលូឡនារក្មេងគាត់មិនចាំបាច់ប្រើពណ៌សាច់ទេគាត់ប្រើពណ៌សទៅព្រោះគាត់ក៏មែនអ្នកលេងខ្លួនអីដែរអញ្ចឹងណាអ្នកខ្លះគាត់គិតថាប្រើពណ៌សាច់ទៅដូចម្សៅដូចមុខអញ្ចឹងណាអឺនឹងចាចាចាអឺអរគុណខ្លាំងអឺចាចាអញ្ចឹងមានបងប្អូនណាមានចម្ងល់ទៅលើផលិតផលយើងថែមទៀតអត់អូនលះសុំសួរមួយគឺថាក្មេងប្រុសក្មេងស្រីអាយុយើង3 4 10យើងវាមិនយើងកើតមុនតិចតិចអញ្ចឹងឬកើតមុនលើមុខតិចតិចទៀតយើងអាចប្រើផលិតផលឲ្យដើម្បីការពារអញ្ចឹង
ជំហានដំបូងហ្នឹងណាបងអើយនឹងគេហៅក្មេងប្រុសគាត់ឡើងវ័យអីគាត់ដល់វ័យគាត់គ្រប់ចឹងណាទាំងប្រុសទាំងស្រីគាត់ប្រើតែហ្វូមលាងមុខជាមួយនឹងឡេការពារកម្ដៅថ្ងៃពណ៌ស11ដុល្លារឯបងប្រើតែពីរមុខហ្នឹងទៅហើយបងឲ្យគាត់ញ៉ាំវីតាមីន C តែប៉ុណ្ណឹងជួយស្បែកមុខគាត់ឯបងហើយល្អទៀតអរលេអាការពីកំណៅអត់ផា15ផា11សិនណាប្រើតែ11ដុល្លារបានឯបងវ័យអេសសិនសាន់អាប់សលូត15ដុល្លារហ្នឹងចាំចាប់ពីវ័យអាយុ18ឆ្នាំឡើងទៅចាំប្រើព្រោះវាមានជាតិសេរ៉ូមអញ្ចឹងណានឹងនឹងនឹងចានឹងអរគុណច្រើននឹងវីតាមីនស៊ីដែរចាបងញ៉ាំវីតាមីន C រាល់ថ្ងៃអញ្ចឹងទៅជួយស្បែកគាត់ឲ្យបងប៉ុន្តែយើងប្រើលេការពីកម្ដៅថាយើងប្រើយើងលាបពីរដងអាហ្នឹងពួកយើង4ម៉ោងអញ្ចឹងលាបពីរដងព្រោះគាត់ក៏រៀនទាំងព្រឹកទាំងថ្ងៃដែរត្រូវឯបងបាទបាទបាទចាអញ្ចឹងគាត់មកពីរៀនពេលព្រឹកហ្នឹងអាម៉ោង11 12គាត់ញ៉ាំបាយហ្នឹងគាត់មុជទឹកទៅរៀនពេលថ្ងៃទៀតឯអញ្ចឹងគាត់លាបវាម្ដងទៀតអញ្ចឹងណាបងតែយើងកុំលាបវាទាំងមុខយើងមានធូលីដីហើយយើងទៅលាបវាថែមណាអញ្ចឹងយើងលាងមុខយើងឲ្យស្អាតទៅចាំយើងលាបវាតាមក្រោយលើកទី2ទៀតហើយបើសិនជាអាចបងបើសិនជាអាចបងទិញក្រដាសសើមយើងហ្នឹងពេលមុជទឹកសម្អាតមុខហើយយើងជូតក្រដាសសើមរបស់យើងដើម្បីសម្អាតពេញមុខយើងទៅចាំគាត់លាបឡេការពារកម្ដៅថ្ងៃហ្នឹងពីលើប៉ុតមិនមានហ្វមជាងលុបលុបមុខពេលជប់ដែរហ្វូមហ្វូមលាងមុខផឹកល្ងាចបងហ្វូមណាអូផឹកល្ងាចពេលគាត់ឡើងចង់និយាយថាគាត់ដល់វ័យពេញកន្លោះពេញក្រមុំហើយអញ្ចឹងមុខគាត់ចាប់ដើមឡើងដោយសារការបំរែបំរួលអរម៉ូនអញ្ចឹងគាត់គ្រាន់តែលាងមុខឲ្យស្អាតជាមួយនឹងហ្វូមទៅអូខេហើយបងព្រោះគបាត់ាចបាប់ាទដើមមានប្រេងមានអីនៅលើអូនមលុខាសចុឹំងកាត់តិចអូនអាលាងហ្វូមឲ្យយកក្រដាសសើមម៉ូតូមីយកមកជូតមុខទៀតមែនចាលាងហ្វូមហើយយើងយកក្រដាសសើមម៉ូតូមីមកជូតមុខមកចាជូតមុខកុំជូតដៃធ្ងន់ណាបងបងទាំងអស់គ្នាជូតគ្រាន់តែសម្អាតជូតស្រាលស្រាលដៃបានហើយទៅមុខរបស់យើងកុំជូតធ្ងន់អញ្ចឹងយើងជូតស្រាលស្រាលដៃអញ្ចឹងទៅឲ្យដើម្បីឲ្យអស់អាធូលីតោងនៅលើស្បែកយើងខាងក្រៅហ្នឹងហើយចាំយើងលាបឡេការពារកម្ដៅថ្ងៃហ្នឹងពីលើចុះពេលយប់យើងយកស្លៃអីយើងយកក្រដាសសើមមកជូតមុខដែរចាពេលយប់ក៏យើងយកក្រដាសសើមមកជូតមុខដែរចអុាះបហ្នាឹងន័យបើថាការលាងហ្វូមតាមមួយមុខគឺវាអត់គ្រប់គ្រាន់ដែរវាជ្រះអត់អស់ហើយត្រូវហ៎វាអាចដែរចាដោយសារយើងទី1យើងចង់ដឹងថាតើយើងលាងសម្អាតនឹងបានស្អាតល្អអត់ពេលដែលជូតមកវាមានជាប់រៀងខ្មៅខ្មៅថែមទៀតអត់ចឹងណាចាហើយតព្រើោះតដោោយងសមួារយក្រដើាសងសើមយើងហ្នឹងយើងយកមកជូតមុខវាអាចរលរបស់ហ៎អត់ទេអត់អីណាអាហ្នឹងសម្រាប់ជូតមុខនឹងហ្នឹងចាហើយបើសិនជាយើងស្រីស្រីយើងចូលបន្ទប់ទឹកយើងជូតអាហ្នឹងល្អយើងកុំជូតអាក្រដាសគេដាក់នៅក្នុងប្រគុណសាធារណៈហ្នឹងណាអាហ្នឹងមានបងមួយគាត់ប៉ែតណាគាត់ណែនាំគាត់ណែនាំឲ្យប្រើប្រាស់អាក្រដាសសើមវេតធីស៊ូរបស់យើងអាមកឈុត3ដុំ3ដុល្លារហ្នឹងណាបងបងគាត់ឲ្យប្រើអាហ្នឹងហ្មងសម្រាប់យើងស្រីស្រីជាពិសេសពេលចូលបន្ទប់ទឹកអញ្ចឹងអាហ្នឹងតឹងតឹងមុខណាចាពេលខ្លះយើងគិតថាដូចជាភាគាត់ថាពេលដែលមុខគាត់ជូតអាហ្នឹងទៅរៀងកាហាយតែដល់ពេលដែលយើងជូតយូរយូរដូចមុខខ្ញុំអញ្ចឹងជូតដំបងក៏កាហាយដែរតែជូតយូរទៅធម្មតាមកពីយើងអត់តន់ស៊ាំណាអញ្ចឹងដល់ពេលជូតទៅវាយើងមើលដឹងថាតើការសម្អាតផ្ទៃមុខរបស់យើងនឹងបានល្អអត់
ព្រោះអីក្រដាសសើមម៉ូតូមីហ្នឹងបងក៏គេប្រើប្រាស់ក្រដាសដែលល្អដែរហើយក្រដាសហ្នឹងនៅពេលដែលបងប្រើហើយបងអាចបោកទឹកយកទៅទុកជូតអីអីផ្សេងផ្សេងបានទៀតគេហៅ recycle យើងបោកសម្អាតទៅយើងអាចប្រើទៀតវាអត់ងាយលាយដូចក្រដាសដតៃទេហើយក្រដាសអាតូមីក្រាស់អញ្ចឹងណាអញ្ចឹងចែជូតមុខទៅចែកំភៃខ្លាចខូចមុខឲ្យតែយើងជូតមកល្មមដៃកុំសកត់ស្បែកមុខយើងខ្លាំងចាចាអរគុណច្រើនចាចានេះថ្ងៃនេះបានជួបអន្លាក់មួយម៉ៅម៉ៅហ្មងម៉ៅហ្មងម៉ៅហ្មងតាមពិតចេះហេបងលះខ្ញុំគិតថាពេលដែលលុបមុខហើយហើយឲ្យគាត់ប្រើក្រដាសសើមអនាម័យគឺដើម្បីឲ្យប្រកាសថាគាត់បានជូតនៅអ្វីដែល clean ព្រោះអីពេលដែលយើងប្រើកសែងជូតអីកសែងភាកច្រើនខ្មែរយើងគឺប្រើចម្រោះអត់ដូចជនជាតិគេឬក៏អ្នកខ្លះដែលគេមានការយល់ដឹងពីបញ្ហាកែសម្ផស្សដូចថាថែទាំសម្ផស្សអញ្ចឹងគេប្រើអាចជូតមុខផ្សេងជូតខ្លួនផ្សេងជូតសក់ផ្សេងអញ្ចឹងខ្មែរយើងគឺប្រើរ៉ាប់ទាំងអស់តែពេលអញ្ចឹងពេលដែលមុខគាត់កំពុងតែបំរែម្រួលអរម៉ូនគាត់ឡើងមុនឡើងអីអញ្ចឹងតែពេលយើងប្រើកសែងជូតអាហ្នឹងបានន័យថាកសែងយើងវាអត់ល្អអញ្ចឹងណាអញ្ចឹងអាចបចង្ាការហានិភ័យនឹងកាន់តែខ្លាំងតាឡមើងចែមានប្រសាសន៍ហ្នឹងគឺត្រឹមត្រូវមែនតើកន្លែងហ្នឹងខ្ញុំសូមចូលរួមមួយដែរអញ្ចឹងបចានអាាតូមីគេមានកសែងមួយទៀតណាធ្វើខ្ញុំប្រើប្រាស់កសែងជូតខ្លួនជូតមុខបអាតូមីហ្នឹងក៏ខ្ញុំចែកគ្នាដែរខ្ញុំចែកដូចចែមានប្រសាសន៍អញ្ចឹងក្រដាសសើមគឺខ្ញុំជូតមុខហើយអាកសែងហ្នឹងក៏យើងអាចជូតមុខបានដែរព្រោះអីគេធ្វើចេញពីកប្បាសសុទ្ធនិយាយទៅពួកអាតូមីគឺគេចម្រាញ់គេអត់ឲ្យខូចស្បែកទេចម្រអាញ្ញច់ឹងកសែងអាតូមីណាជក់ទឹកហើយជូតទៅអត់ធ្វើឲ្យមុខយើងឈឺទៀតបើសិនជាបងប្អូនអត់ដឹងរងៃប្រើប្រាស់កសែងនៅលើទីផ្សារបងប្អូនមានអារម្មណ៍ថាកសែងហ្នឹងក៏កឹតសាច់ហើយជូតទៅចង់និយាយថាកសែងខ្លះបើវាមានជាតិកាតុនហ្នឹងល្អវាអាចជក់ទឹកតែកសែងខ្លះទៀតជូតទៅនៅតែសើមនៅតែល្អល្អដដែលអញ្ចឹងកន្លែងហ្នឹងក៏ជាកត្តាមួយដែរដែលព្រួយកសែងហ្នឹងពេលដែលយើងសកត់មុខយើងខ្លាំងវាធ្វើឲ្យមុខយើងជ្រួញហើយវាធ្វើឲ្យកកិតសាច់មុខរបស់យើងនឹងទៀតហើយឈឺស្បែកមុខយើងដូចគ្នាទៀតអញ្ចឹងបានកន្លែងហ្នឹងអាតូមីគេផលិតសម្លៃហ្នឹងចេញមកមិនមែនត្រឹមតែជូតមុខទេបងប្អូនជូតដល់គូទគុនក្មេងទៀតអត់មានបញ្ហាទេអញ្ចឹងកន្លែងហ្នឹងដូចចាខេងក៏មានប្រសាអញ្ចឹងកសែងគឺយើងប្រើខុសគ្នាបើសិនជាបងប្អូនតម្លែកទៅមើលតាមអូតែលក៏ដូចជាផ្ទក៏ះរសត់ំតណមាក់កតិចហ្នឹងបងប្អូននឹងមើលឃើញថាកសែងគេមានពីរប្រភេទទៅបីប្រភេទមានកសែងជូតមុខផ្សេងកសែងជូតដងខ្លួនផ្សេងហើយកសែងរុំខ្លួនហ្នឹងផ្សេងកសែងអាតូចល្មមកដាលគេហ្នឹងគឺគេអាចរុំសក់រុំអីអញ្ចឹងទៅគេចែកអញ្ចឹងបើយើងអត់បានចាប់អារម្មណ៍ឡើយហ្នឹងយើងអត់ដឹងទេយើងប្រើតែមួយប្រើគ្រប់មុខនៅលើដងខ្លួនយើងហ្មងអញ្ចឹងការយល់ដឹងហ្នឹងតើតយើងសង្កេតដែរបងប្អូនខនសឺតធំច្រើនច្រើនឥឡូវយើងជិតដល់ម៉ោងតាលាគ្នាហើយកុំឲ្យរំខានបោលាក់យូរពេកអស់កម្លាំងដល់ម៉ោងគេក្រុមនេះអត់បានទេនរលាក់អាគាត់តែឃើញមុខអលាក់ឯងនិយាយពីអត់បានគិតឲ្យសួរសួរឃើញនេះសួរដល់តខំចាស់រួចហ្នឹងថ្ងៃនេះអេស្ពនសឺគធាត់ចាំខចអាាចទៀនសិនលោកគូវាបលអត់បានចូលរួមទេលោកគូវាបលលោកគូអាចទៀនសិននៅក្បែរប្រពន្ធសិនលោកគូថ្ងៃនេះលោកគូវាបលតែទុកឲ្យកុមារីប
បងភែមៀបសួរបងភែបងភែមានចងល់អីត្រូវសួរអត់បងភែអត់ sponsor ធំនៅបងភែប្រព័ន្ធមានពីដែរលោកគ្រូខ្ញុំបងភែនៅក្នុងហ្នឹងនេះបងភែរវល់តែទេបងមៀបលាបងអូនមៀបលាមុនអញ្ចឹងដល់ម៉ោងអីហើយលាទៅហ្នឹងចហើយាចាបងសិក្ខាអរគុណបងចុះនិយាយថាលឺខ្ញុំនិយាយអត់បងអូនលឺបងលឺបងលឺទៅបងហ្នឹងហើយឥឡូខ្ញវុំចង់ sponsor ជូនលក្ខណៈចង់ជូនលក្ខមួយបងទៅសមាជិកថ្មីទៅចូលតាន់បានមួយខែតែរចៀបង់សួមរានបចងំភណែចាអរគុណអូនកូនប្រុសខ្ញុំគាត់អាយុចូល29 30ហើយតែគាត់ជាប់មុខតិចតិចដែរណាអូនអញ្ចឹងចង់ឲ្យគាត់ប្រើអីគេមុនគេអូនដែរល្អចាបងសម្រាប់បងប្រុសបងឲ្យគាត់ប្រើប្រាស់ហ្វូមលាងមុខដូចខ្ញុំជម្រាបបងពីខាងដើមមកអញ្ចឹងណាអញ្ចឹងហ្វូខ្ញមុំលាងសមុខួរមុនបានគ្រប់មុខអពួកូអីខឡាេយដល់បគ្រងូចាអញ្ចឹងខ្ញុំជម្រាបបងម្ដងទៀតណាបងអញ្ចឹងសម្រាប់ចាបងមិនថាបងឯងបងប្អូនប្រុសដែលគាត់មានវ័យ29ឆ្នាំហ្នឹងគាត់ប្រើហ្វូមក្នុងមកផ្ទះណាបើយើងមានហ្វូមហ្នឹងមួយយើងប្រើរួមគ្នាបានទាំងអស់ណាបងហើយហ្វូចមានេះប្រើបងច្រវាច់មកតាមលំមនោះប្រហែលជាមកចុងម្រាមដៃមកចុងម្រាមដៃមិនក៏ពោតបងចាប៉ិនក្រពោតហើយបន្ទាប់មកអកុនឌីណាបតក់ទឹក4 5តំណក់មកបងញីវាឲ្យបាយពពុះអាហ្នឹងប៉ាកែនឹងពពុះហើយចំណេញទៀតយកពពុះហ្នឹងមកលាបនៅលើមុខលើកកុំលាងតែមុខហ្នឹងបងលាងនឹងកអញ្ចឹងលចាងាសម្អាតបានទាំងស្បែកមុខស្បែកកហើយបន្ទាប់មកយើងម៉ាស្សាវាថ្នមថ្នមប្រហែល1នាទីពី30ចាវិនាទីទៅ1នាទីយើងដុញមុខហ្នឹងជារង្វង់ទាំងថ្ងាសទាំងថ្ពាល់ទាំងច្រមុះហើយកុំភ្លេចយកម្រាមដៃដៃនាងលាងនៅកន្លែងអាកុលផ្នែកយើងហ៎បងអញ្ចឹងអូខេខាងក្រុមហ៊ុនអាតូមីគាត់ណែនាំឲ្យយើងលាងសម្អាតនៅអាកុលផ្នែកហ្នឹងឲ្យបានជាពិសេសដែលសារតែយើងភាកច្រើនវាតែកន្លែងថ្ពាល់នឹងថ្ងាសនឹងចកាយហើយនឹងច្រមុះឯងចាកន្លែងកលៀតកលៀតយើងភ្លេចលាងអញ្ចឹងយើងយកចុងម្រាមដៃដៃនាងយកមកលុញឡើងកុលផ្នែកហើយនឹងកន្លែងអុយផ្នែកណាបងអញ្ចឹងលាចងាមកចាំយើងលាងទឹកសម្អាតទៅមុខនឹងចេញហើយករណីកូនប្រុសបងបងអាចឲ្យគាត់ជ្រើសរើសជាមួយនឹងឈុតហាយដ្រាបងអាចឈុតមានពីរមុខណាចាំចចាក់ានាងប្រហែលគាត់ណាថូនណឺជាមួយនឹងលេគ្រីមកូនណាគ្រីមចាករណីថាគាត់អត់ទាន់ចង់ប្រើគ្រីមបងទិញតែថូនណឺឲ្យគាត់ប្រើមួយមុខសិនណាបងចាហើយបងវាមានពិសេសមួយទៀតត្រង់ថាអាគេហៅ3 in 1 all in 1ហ្នឹងណាអាម្ដបហ្នឹងមានទាំងកក់មានទាំងដុសខ្លួនហើយមានទាំងលាងមុខតែម្ដងសម្រាប់បងតែម្ដងទេតែប្រើបាន3មុខចហ្នឹាងហ្នឹងចំណាយចាតាម្ដបទេបងចាចាចាអាហ្នឹងគេហៅ all in 1ណាបងដបវាពណ៌ខៀវតែសបូកក់សក់ហ្នឹងណាអូនលះចាដបវាពណ៌ទឹកប៊ិចចាហ្នឹងណចាាចាខ្ញុំបានចាខ្ញុំបានប្រាប់ចបាងហើយឲ្យគាត់ចគាាត់គុំចទិាញឲ្យអូនហ្នឹងហើយโอเคចាហ្នឹងល្អដោយសារតែមកដបគាត់ប្រើបាន13មុខហ្មងនៅក្នុងហ្នឹងហើយគាត់ថែមតា toner មួយទៀតទៅក៏មុខគាត់មានសំណើមហើយបងភ័ក្រឲ្យគាត់ប្រើលេការពារកម្ដៅថ្ងៃអញ្ចឹងលេការពារកម្ដៅថ្ងៃគឺវាសំខាន់ជាងគេដោយសារតែមុខយើងប្រឈមជាមួយនឹងពន្លឺកាំរស្មីព្រះអាទិត្យ
កាំរស្មីពណ៌ខៀវគឺអេក្រង់ទូរស័ព្ទនឹងឯងបងជាមួយនឹងពន្លឺអំពូលភ្លើងណាគេហៅចា UVA UVB ហ្នឹងណាបងអញ្ចឹងអានយើងការពារមុខយើងពីព្រលឹមរហូតដល់ល្ងាចជាមួយនឹងការប្រើប្រាស់ឡេការពារកម្ដៅថ្ងៃបឺមមនុស្សប្រុសពេលខ្លះក៏អត់ចូលចិត្តទេអាសំណើម $15ហ្នឹងភាគច្រើនមនុស្សស្រីឯងអញ្ចឹងគាត់អាចជ្រើសរើសយកឡេ$11ពណ៌សបង $11វិញឡេការពារកម្ដៅថ្ងៃ$11ដែលចាស់សុំគាត់កំពុងតែប្រើហ្នឹងណាចាមនុស្សប្រុសគាត់អត់សូវចូលចិត្តទេអារៀងផេងផេងមើលទៅភ្លឺភ្លឺស្នើមស្នើមណាបងចភាក្យចាចាចាអញ្ចឹងអាហ្នឹងគាត់ជ្រើសរើសយកឡេការពារកម្ដៅថ្ងៃហ្នឹងតែគាត់ការពារបានតែ4ម៉ោងទេតម្រូវឲ្យគាត់លាងមុខឲ្យស្អាតលាបវាលស្រែឡើងវិញណាបងចាចាគាត់ប្រើរបស់គេឡើងឡើងឡើងមុខជួមមិនដល់ចឹងទៅមកលេងផ្ទះពីខែមុននេះគាត់ពោលប្រាប់ខ្ញុំឲ្យខ្ញុំយើងអត់ទាន់បានស្គាល់អតូមីដល់ចឹងខ្ញុំអត់ដឹងមានអីបង្ហាញគាត់ចឹងណាឥឡូវទៅលឿនឯងរៀបរាប់ប្រាប់ចឹងបានខ្ញុំនឹកឃើញដល់កូនចឹងណាចាបងក្រោយមកគាត់ទៅហាត់ទៅហៀនណោះហាត់ទៅហៀននៅកំពង់ឆ្នាំងរយៈពេល2ឆ្នាំគាត់ត្រូវនឹងកម្ដៅថ្ងៃនេះវាខ្លាំងពេកចុះគ្នាហាត់ថាក្តៅហ៎អអញ្ចឹងទៅត្រយូកវទហៅើយបងអានឹងចង់ជួមចង់អ្នកអត់ដែរប្រើប្រាស់ផលិតផលខុសមិនក៏ត្រូវតែជួមណែបងព្រោះយើងនៅក្រោមកាំរស្មីព្រះអាទិត្យខ្លាំងណាស់ជួមចឡើាងហហើើយយស្បែកមនុស្សប្រុសក៏ក្រាស់ជាងមនុស្សស្រីផងគាត់ឡើងជួមតិចតិចហ្នឹងមើលមនុស្សស្រចីាទៅហ្វឹកហាត់កណ្ដាលថ្ងៃដូចគាត់ដឹងតែជួមខ្លាំងជាងគាត់ទៀតរបងហ្នឹងហើយដល់ពេលគាចត់ាមកពីហាត់ហ្នឹងវិញມັນគាត់កើតជាប់គាត់ទៅចេះតែទិញផលិតផលគេឬគេថាបាត់ទិញឬគេថាបាត់ទិញព្រោះអត់ត្រូវបោះចោលទិញទៀតអញ្ចឹងណាគាត់ជចេាះតចែប្រើពីចឹងមែនបងហ្នឹងតែគាត់យើហងាត់បងឥឡូវបងបានប្រើខ្លួនឯងផ្ទាល់ហើយក៏បានលក្ខណៈទទួលផលទៅក្នុង skin care របស់យើងអញ្ចឹងណាក៏ចែកម្លេចដល់កូនអញ្ចឹងណាអណើាយលក្ខណៈឲ្យគាត់ប្រើទៅហើយមួយវិញទៀតត្រូវហើយពីមុនយើងទិញទៅអាណាមិនត្រូវ4 2ថ្ងៃ3ថ្អងៃត់បោះចខោលោទិញខុសទិញអញ្ចឹងណាអស់ហ្នទឹៅងហលើយុអយត់អីទេដល់បានជួបអូនលាក់ហើយហ្នឹងហើយបងមានការអីសួរគាត់ចាចឹងហើយបងភ័ក្រក្នុងករណីកូនបងគាត់ចូលចិត្តប្រើផលិតផលចឹងទៀតណាពេលគាត់ពេញចិត្តទៅបើគាត់ចូលចិត្តថែខ្លួនបងឲ្យគាត់បិទម៉ាស់អាម៉ាស់សន្លឹកដែលចាហៀងអាម៉ាស់សន្លឹកយើងដែលលីម៉ាអិចស្ពឺតហ្នឹងចាំចាណែនាំបងបន្ថែមណាម៉ាស់លេខ1ផ្ដល់ចសាំអណូនើមចាហ្នឹងហើយចាអញ្ចឹងពេលអូនគាត់ចូលចិត្តថែទាំទៀតគាត់បិទម៉ាស់ហ្នឹងទៀតទៅតាមពិតបើក្មេងៗគាត់មើលរឿងក្រេគាត់ឃើញនឹងប្រុសទាំងស្រីណាបិទម៉ាស់រចហាូតអញ្ចឹងម៉ាស់ហ្នឹងសំខាន់ណាបងពេលខ្លះ skin care របស់យើងយើងលាបទៅយើងវាយើងគិតថាវាជំនួយណាតែកូរ៉េគេថាម៉ាស់ជំនួយជាង skin care ទៀតឲ្យតែបានបិទម៉ាស់ឲ្យជាប់អញ្ចឹងពេលខ្លះយើងអត់ទាន់មាន skin care គ្រប់មុខទេឲ្យតែយើងប្រកែកបិទម៉ាស់រាល់ថ្ងៃអញ្ចឹងផ្ទៃមុខរបស់យើងគឺស្អាតហ្មងដោយសារវាមានសេរ៉ូមនៅក្នុងហ្នឹងណាចាចចឹាងមកនឹងគេច្រើនគាត់ច្រើនតែនេះតែពេលយប់អូនយើងបាត់ពេលយប់បានទេអូបាត់ពេលយប់នឹងល្អថតតែបងព្រោះអីតែជពីាក់ទីហើយមួគយាត់បានសម្រាកផ្ទៃមុខរបស់គាត់ទៀតហើយដល់ពេលចគាាត់បិទហើយគាត់បកទៅគាត់គេងហ្មងបងបិទតែ20ចនាាទីចបាកចេញទៅចាអាណិតកូនឯងពិបាកចិត្តម៉ាក់អើយមកអូនជួមអស់ហើយម៉ាក់អូគនេនឹពងុំបានពេអញីវ័យហីបង21អូនដែរអូនលះកូនកំឡោះកូនកំឡោះបង្ភាក់តែមួយគត់អូនអើយស្រឡាញ់កូនណាស់អូអូតនាមួយមនុស្សចិត្តទៀតឯណសាតបាងអូនគាត់ហៅខ្លួនគាត់សតាអូនណាអូនហៅតាអូនទេតាំងពីតូចមក
ចហើយាសុំពូមួយសុំពូមួយមួយបងតាអូនគាត់ចុះឈ្មោះហើយឲ្យកូនគាត់ចាគាត់ចុះកូនដៃគាត់ដែរចាចអាូំនអអាទិត្យមុនអីស្ដាប់បង្ភាក់គាត់មានប្រសាសន៍ដែរចាតាអូនអត់បានចូលលូកមាត់អហើយអដល់ចឹងទៅបងក៏អត់ទាន់ស្គាល់អូនទេបងអត់តស្គាល់បងទើបលឺច្បាស់សលេងឯហ្នឹងចាពូអត់ជួយជួយឈ្មោះពូអង្គុយអានឈ្មោះអានអានអត់ចង់ត្រូវដល់ពេលយើងចេឈះ្មោចះាប់សបាៃច់ពលេងាក់អត់បមានងឈ្មោះសៃលាក់ហ្នឹងហើយហើយតើចឹងទៅឥឡូវហ្នឹងទៅទៅទាំងម៉ែទាំងកូនហើយតើបានប្រើជាប់ចិត្តហើយបងខ្ញុំមកផ្ទះហើយក៏ប្រើឥឡូវហ្នឹងឥឡូវហ្នឹងខ្ញុំឲ្យថ្នាំរបស់ថ្មីយកទៅឲ្យផ្សព្វផ្សាយមិត្តភក្តិគាត់នៅក្នុងសាលារៀននៅវៀតណាមអូដល់ខ្ញវុៀំតណឲ្ាយមហើយបងឥឡូវគាត់ទៅរៀននៅវៀតណាមបន្តទៀតហើយចប់កំពង់ឆ្នាំងឡើងទៅវៀតណាម3 5ឆ្នាំទៀតតែឥឡូវវ៉នាៅអូចិត2តអ្នឆ្កនមាំដាទយៀតនឹកនឹកអូនខ្លាំងដែរហ្នឹងណាបដូរចិត្តនតឹែកមួយផងនឹកទៅតាមទូរស័ព្ទឆាតមចាកខលមកតាមទូរស័ព្ទរហូតចាបងយើងបានទូរស័ព្ទហ្នឹងឥឡូវដូចនៅកៀចកាគ្នាចឹងចាឥឡូវគេឆាតមកពីម្សិលមួយថ្ងៃថាម៉ាក់អើយថ្នាំរបស់ថ្មីម៉ាក់ឯងអាអូនទៅមិត្តភ័ក្តិអូនគេទិញបន្តមួយបាត់ហើយអូននៅតែពីរឯងអញ្ចឹងកូនឯងប្រើប៉ុណ្ណឹងសិនទៅចាំកាលណាបានមកទៀតចាំយកទៅទៀតហើយកូចនឯាងជួយផ្សព្វផ្សាយឲ្យម៉ាក់ផងណាកូនគេថាអអូូនផ្សយព្វផ្សបាាយនដូចចិត្តបងចឹងតែពេលគេប្រើលេហ្នឹងទៅគេពេញចិត្តហើយបងព្រោះអីលេពួកអូតូមីក្លិនស្រទន់ណាក្លិនចេញពីផ្កាហ្មងអញ្ចឹងពេលដចែលាប្រើទៅអត់មានក្លិនឆួលអីដូចគេហើយដល់ពេលយើងដកដង្ហើមណាយើងស្រងក្លិនហ្នឹងក៏ស្រួលខ្លួនដែរបងវាធ្វើឲ្យយើងមានភាពស្រស់ស្រាយណាហ្នឹងខ្ញុំស្រឡាញ់ក្លចិនាតាគ្រឿងតូចមីាខ្ញុំស្រឡាញ់ព្រោះខ្ញុំចូលចិត្តតែក្អូបក្អូបទៅពេលក្អឺក្លិនវ៉ាតូមីហ្នឹងក្អូបឆ្ងាញ់ហ្មងណាខ្លាញ់មងបងដូចចលាាបទឹកមអែនបក្អូបចាមែទឹនកក្អអូបបដូចទៀតបើគេផ្សេងហ្នឹងក្អូបឆ្ងាញ់ហ្មងតាំងលេតាំងសាប៊ូកក់សក់តាំងវាអីចាស្របឡាញ់ងក្អូបខ្ញុំជាប់ចិត្តចំណុចពិសេសដែលបងស្រឡាញ់ហ្នឹងណាគឺស្ថិតនៅក្នុងអូតូមីដែលសារអូតូមីអឺខ្ញុំចង់ជំរាបការផលិតកន្លែងហ្នឹងជូនបងបងតិចអូតូមីអត់យកផ្កាយកទៅហាលថ្ងៃឲ្យក្រៀមទេគេអឺគេមានអាម៉ាស៊ីនកាម៉ាហ្នឹងណាគេយកផ្កាឆូតកាត់មកស្រស់ស្រស់គេបោះចូលម៉ាស៊ីនហ្នឹងហ្មងហើយគេមានអាបច្ចេកវិទ្យាផ្អាប់និងសម្ងួតហ្នឹងណាអាសម្ងួតហ្នឹងហើយបន្ទាប់មកអាពហុកន្សោមរាវហ្នឹងគេដកជាតិជ័រចេញពីផ្កាគេដកធាតុពណ៌ដែលអត់ចាំបាច់ចេញអញ្ចឹងពេលដែលលាបនៅលើផ្ទៃមុខគឺអត់មានសារធាតុណាមួយប៉ះពាល់នៅលើស្បែកមុខគេហើយពេលលាបគឺបងស្រងក្លិនផ្កាហ្នឹងស្រស់ស្រស់មកហ្មងអូគេអត់យកវាយកទៅសម្ងួតយកវាយកទៅហាលថ្ងៃគេបោះអាការស្រស់ៗហ្នឹងចូលមកអញ្ចឹងមកខ្ញុំជំរាបបងថាបងលាបទៅស្រងក្លិនហ្នឹងគឺជាក្លិនធម្មជាតិអត់មានការដាក់ក្លិនអីទាំងអស់នៅក្នុង skin care របស់អូតូមីហ្នឹងនៅក្នុងឡេរបស់អូតូមីចាក្អូបឆ្ងាញ់ណាស់ឆ្ងាញ់ណាស់ខ្ញុំក៏ចូលចិត្តដែរបងប្រើមួយជាប់មួយចាខ្ញុំដំបូងខ្ញុំអត់ទាន់ដាក់ចិត្តដាក់កាយថាប្រើយើងអត់ទាន់ដឹងក្លិនអត់ទាន់ដឹងរសជាតិណាដល់ពេលសម្រេចចិត្តមួយចេះហៀងប្រើមកជាប់ចិត្តបណ្ដោយដកលែងរួចចាអរគុណបងដឹងបើចេះអូនចាអូនលាក់បាន feedback ពីគាត់តាំងពីសប៊ូដុសខ្លួនណាសួរគាត់ទៅដែរហើយយើងចូលមកលក្ខណៈថា record សម្លេងទុកទៅសប្ដាហ៍ថ្ងៃទៀតអត់តាន់ឲ្យម្ចាស់ដឹងបង
ដូចថតទៀតខូចចាមែនចាចាអត់បានសុំកម្មសិទ្ធិបញ្ញាបងចាឲ្យដូចត្រប៉ុន្តែទុកង ចាំបញ្ញាបងស្ដាប់វិញហ្នឹងឯណាអូនណាក្លិនក្រអូបស្រាលសតុនថាសំអឡេូងពីពីបែកបានអមកូថាថាចថឹាងខ្បញុានំបនឹងងថធា្លាក់ជាប់ចិត្តមួយចាហៀងណាចជាាប់ចិត្តហើយចុះឲ្យបងអាហ្នឹងបើសិនជាបងផ្ញើអូនណាអាហ្នឹងយើងបើសិនជាយើងទិញពីក្រុមហ៊ុនហើយផ្ញើទៅឲ្យគាត់វៀតណាមចឹងអាហ្នឹងផ្ញើថងណាវិញអូនលះអាហ្នឹងខ្ញុំសុំសួរទីចឹងណាបើសិនជាបងគាត់ត្រូវទិញឲ្យកូនលក្ខណៈក្នុងតម្លៃមកបងអីចឹងអាហ្នឹងយើងផ្ញើបែបណាវិញអូនអឺបងតតសួរបងភ័ក្រវិញថាតើគាត់ផ្ញើឲ្យវណ្ណអូនទទួលនៅវៀតណាមហ្នឹងទទួលតាមណាជាទូទៅក្រុមហ៊ុនផ្ញើតាមវៀតណាមមានច្រើនតាមមានកាពីតូលអឺមានអាហ្នឹងបើយើងនិយាយថាខ្ញុំស្គាល់ចឹងណាមានកាពីតូលមានវីរៈប៊ុនធម្មមានអឺក្រុមហ៊ុនវៀតណាមដែលគេដឹកអឺមិនដឹកភ្ញៀវពីភ្នំពេញទៅវៀតណាមមកអញ្ចឹងណាអញ្ចឹងគេប្រកាសជាមានការផ្ញើតំណែងហ្នឹងហើយចាតែខ្ញុំមិនដឹងថាអូនគាត់ស្ថិតនៅតំបន់ណាហើយមានការផ្ញើអីវ៉ាន់តាមណាហ្នឹងតើតើគាត់ស្រាវជ្រាវទៀតអញ្ចឹងណាចាឬធ្លាប់ឬកូនខ្ញុំក៏និយាយថាតាមរយៈបុណ្យធម្មតែគាត់ឈ្នួលថ្លៃក៏ថា20 30អីតាមវ៉ាន់តិចច្រើនអញ្ចឹងចាថ្លៃមែនតែណាបងថ្លៃប៉ុន្តែខ្ញុំប្រហែលជាចាំគាត់មកលេងពួកអីក៏ថាមកអើយមកផ្ញើទៅទេថ្លៃណាស់រយៈបុណ្យធម្មពីពេញទៅវៀតណាមពោបធ្លងាប់ចមឹកងថាបងដឹម៉ងែថអាីផ្ញើម្ហូបផ្ញើអីអីវ៉ាន់អីផ្ញើឲ្យទៅវាថ្លៃថ្លៃអញ្ចឹងណាអញ្ចឹងចបាានគាត់បមងកលេងម្ដងម្ដងខ្ញុំឲ្យអីវ៉ាន់គាត់ទៅប្រើច្រើនច្រើនព្រោះឯការពារគាត់យូរយូរគាត់មកម្ដងអញ្ចឹងមិនបាច់ហត់ផ្ញើអញ្ចឹងណាចាចាដល់ពេលហ្នឹងបងដឹងស្ថានភាពជាក់ស្ដែងដឹងពីពេលវេលាដែលគាត់មកនិងតម្រូវការរបស់គាត់បងអាចដឹងថាតាបរិមាណផលិតផលប៉ុណ្ណាគាត់ប្រើគ្រាន់ហើយបងចាគាត់ចូលឆ្នាំចិនគាត់មកវាកងបានកន្លះខែទៀតខែ2អូចឹងប្រហែលជាក្នុងបានឲ្យគាត់ប្រើមកទៅចាចាបងនិយាយទៅយើងអត់មានសាខាចឹងបានកន្លែងហ្នឹងអាតូមីគេអត់ទាន់បើកសាខានៅវៀតណាមចឹងណាបងចឹងយើងទ្រាំសិនណាបងយើងរៀងលំបាកតិចចាក៏បាក់ថាការផ្ញើវាថ្លៃហើយការចេញចូលដូចថាតាមរយៈមិត្តភ័ក្តិអីគេដូចតឹងរឹងគេអត់មានពេលឲ្យយើងដើរសេរីបានណាលុះត្រាតែដល់ថ្ងៃវាកងថ្ងៃគេសម្រាកហ្មងហ្នឹងมันបានមកផ្ទះបានអញ្ចឹងចាបងច្បាប់តាហ៊ានតឹងណាបងគេចត្រូាវគោរពតាមក្រឹតក្រមរបស់គេច្បាប់គេហើយបងអណត្តិកូនដែរហ្នឹងមកហូបពោលមកអាកាលពីចូលឆ្នាំខ្មែរហ្នឹងវាក្តៅហ៎មេចុកខ្មែរយើងហ៎ដល់ចឹងអត់ហ៊ានចេញក្រៅផ្ទះដើរលេងឯងមកអើយក្តៅហ៎អូនអត់ដើរទេខ្លាចជុំមុខខ្លាចគេស្រឡាញ់ស្បែកមុខគេគេស្រឡាញ់គេអ្វីប៉ុណ្ណឹងគេប៉ិនពងតែខ្លួនហើយបងចុះទៅវៀតណាមចុះទៅរៀននៅក្នុងម៉ាស៊ីនត្រជាក់អូដល់ចឹងទៅវារៀងកាត់បន្ថយអាភាពខ្មៅភាពជាប់នឹងបានខ្លះអញ្ចឹងទៅគេស្រឡាញ់ស្អែកមុខគេរមកខ្មែចរវាាក្តៅហ្នឹងហើយចាំតិចមើលចឹថងាវាជួយបងភ័ក្រអាចចាំមើលមកសាខ្រួយមិនថាផ្ញើគ្រឿងមេកអាប់
គ្រឿងស្គីនខែទេហើយសយដោយទាំងអាហារសុខភាពឲ្យកូនទៀតកៅអៀនក៏ផ្ញើទៅដែរអាគ្រប់ញមុ៉ខាំហើនយឹងទីទៀតនោះអូមចានាអត់លោកបាទឹកមមានុនវីតាទឹមីកនស៊ីចាពីមដុឹខងនឹងហកើុយំសោមកគង់ហចែាឲ្យគាត់ដឹងហើយវីតាមីនអ C ូនជួយស្បែករបស់គាត់អូនខ្ញុំក៏គាត់អាសាឡើងមុនណាអូនអញ្ចឹងហូបវីតាមីន C បានអូនណាវីតាមីន C ជាមួយនឹងប្រូបាអទិកបងការឡើងមុនគឺដោយសារតែក្រពះពោះវៀនណាបងហើយមួយចាទៀតធម្មតានៅវ័យគាត់ work hard ហ្នឹងគាត់មានការប្រែប្រួលជាងការគាត់មានញ៉ាំអីសាច់អីចឹងហើយបងអញ្ចឹងប្រូបាអទិកជាមួយនឹងវីតាមីន C បងឲ្យគាត់ញ៉ាំឲ្យជាប់សាច់ថ្លាពីក្នុងហើយលាបឡេការពារកម្ដៅថ្ងៃលាងសម្អាតមុខហើយដល់ពេលមានទឹកមានទឹកផ្ដល់សំណើមដល់ផ្ទៃមុខគាត់ទៀតណាស្បែកគាត់ថ្លាបងចាចាហើយដល់គាត់បានបិទម៉ាស់សន្លឹកបិទម៉ាស់អីទៀតទៅគាត់ឃើញស្បែកមុខគាត់ថ្លាមានសំណើមមានជាតិទឹកហ្មងហ៎បងចាអញ្ចឹងបានយកបានល្អល្អពីអូនទុកសម្រាប់មេរៀនពចពាងបទុងកហើយមួយដល់ពេអលត់បងតមនានបទបពាិនសោធន៍អាអូនក៏ប្រើទៅត្រូវអញ្ចឹងបងដឹងកងបងដឹកថាផុសពីក្នុងហ្មងយើងណែនាំគេដល់ទំនុកចិត្តហ្មងបងចាចាចាបងខ្ញុំអត់ទាន់បានគ្រប់មុខឡើយទៅបានម៉ានណាចាហៀងយើងចូល10មុខឯងនឹងហើយចាបស sponsor ជាហៀងច្រើនណាស់រឿងអីដៃគូមិនច្រើនដែរចាហៀងមែរុញមកទទួលរុញមកទទួលរត់ដែរបកាយអីលីឥឡូវនឹងឲ្យរៀនចេះតែខ្លួនឯងហើយនៅបាន80%ត្រឹងនឹងសិនណាមិញខឹងរហូតឡានអត់ឃើញអត់ចង់បិទទេណា